จันนาปุริเสนังเปียววจันนาปุริเสหปุริเสเพงจตุตยกวจันนาปุริสสะปุริสยปุริสตังเปียววจันนาปุริสนังปัญจมัยเอกวจันนาปุริสสะปุริสมหปุริสาเปียววจันนาปุริเสหปุริเสเพงจตุตยกวจันนาปุริสสังเปียววจันนาปุริสนังสัตตมัยเอกวจันนาปุริสสะปุริสมหปุริเสอัลลปันนะเอกวจันนะปุริสังเปโหวจันนะปุริสาอิการังปงลังปงบัญญัมบุนิยะประโยชน์นังปัตตมะเอกวจันนะบุนิงเปโหวจันนะบุนิโยบุนิทุติยะเอกวจันนะบุนังตัตยะเอกวจันนะบุนิเนียเปโหวจันนะบุนิเหมุนิเพงจตุตยะเอกวจันนะบุนิสะบุนิโนเปโหวจันนะบุนิเนปัญจมัยเอกวจันนะบุนิสมะบุนิมหามุนิเนียจันทยเอกวจันนะบุนิสมุนิโนเปโหวจันนะบุนิเนสัตตมัยเอกวจันนะบุนิสมะมุนิเพงเปโหวจันนะบุนิสงอัลลปันนะเอกวจันนะบุนิงบุนิโยบุนิอิการังวะอิการะเอกลังปองลังปองใบยังเสตไทเสตไทโดยฉะนั้นปัตตมะเอกวจันนะเสตไทเปโหวจันนะเสตไทนอเสตไทตุตยะเอกวจันนะเสตังเสตไทนังตัตยะเอกวจันนะเสตไทนาเปโหวจันนะเสตไทเหเสตไทเพียงจะตุตยะเอกวจันนะเสตไทสัตเสตไทนาเปโหวจันนะเสตไทนังปัญจมัยเอกวจันนะเสตไทสมาเสตธรรมหาเสตไทนาอัตถิเอกวจันนะเสตไทสัตเสตไทนาเปโหวจันนะเสตไทนังสัตตมัยเอกวจันนะเสตไทสมาเสตแห่งเพงเปโหวจันนะเสตไทสงอัลลปันนะเอกวจันนะเสตไทเสตไทนาเสตไทอุการังปองลังปองใบยังแก่รุกรุดชนังปัตตมะเอกวจันนะแก่รุงเปโหวจันนะแก่ระโวแก่รุตุติยะเอกวจันนะแก่รุงตัตยะเอกวจันนะกะรุเนียเปโหวจันนะกะรุเหกะรุเพงจะตุตยะเอกวจันนะกะรุสังกะรุโนเปโหวจันนะกะรุเนงปัญจมัยเอกวจันนะกะรุสมะกะรุเนงอัตถิเอกวจันนะกะรุสังกะรุโนเปโหวจันนะกะรุเนสัตตมัยเอกวจันนะกะรุสมะกะรุเนเปโหวจันนะกะรุสงอัลลปันนะเอกวจันนะกะรุงกะระเวกะระโมอุกะระปงลังปงใบยังวิญญูณะไตรโดยฉะนั้นปัตตมัยเอกวจันนะวิญญูเปโหวจันนะเอกวจันนะวิญญูเปโหวจันนะวิญญูโนวิญญูตัตตยะเอกวจันนะวิญญูเนียเปโหวจันนะวิญญูเหวิญญูเพงจะตตยะเอกวจันนะวิญญูสะวิญญูโนเปโหวจันนะวิญญูนังปัญจมัยเอกวจันนะวิญญูเนียเปโหวจันนะวิญญูเหวิญญูเพงจะตยะเอกวจันนะวิญญูสะวิญญูโนเปโหวจันนะวิญญูนังสัตตมัยเอกวจันนะวิญญูสมวิญญูเพงอัลลปันนะเอกวจันนะวิญญูเปโหวจันนะวิญญูโนวิญญูอัจฉระสยอักษรอาการังอัตถิลังบอมไปโดยฉะนั้นปัตตมะเอกวจันนะอัจฉระเปโหวจันนะอัจฉระยออัจฉระทุติยะเอกวจันนะอัจฉระโยวจันนะอัจฉระตัตติยะเอกวจันนะอัจฉระ
ังเปโหวจนะอัจฉะระเหอัจฉะระเพงจะตตะเอกวจนะอัจฉะระยังเปโหวจนะอัจฉะระนังจะระยังเปโหวจนะอัจฉะระเหอัจฉะระเพงจะตตะเอกวจนะอัจฉะระยังเปโหวจนะอัจฉะระนังสัตตะวัยเอกวจนะอัจฉะระยะอัจฉะระยังอาลัปนะเอกวจนะอัจฉะเรปิโอวจนะอัจฉะระยออัจฉะระภิกขะรังอัตถิลังบงไปยารังไตเรตระโยชนังปัตตมะเอกวจนะรันเตงปิโอวจนะรันเตยอรันไตทุติยะเอกวจนะรันเตงปิโอวจนะรันเตยอรันไตตติยะเอกวจนะรันเตยาปิโอวจนะรันไตเฮรันไตเพงจะตตะเอกวจนะรันเตยาปิโอวจนะรันไตนังจะไม่เอกวจนะรัตยารัสยาเปโอวจนะรัตยเฮรัตยเพียงจะไทยเปโอวจนะรัตยแนงสัตตะไม่เอกวจนะรัตยารัตยยังรัสยารัตโตเปโอวจนะรัตยสองอัลลัมปันเอกวจนะรัตยงรัตยย่อรัตยดาวัยตองเตยีการังอัตยลังบอมไปโยชนังปัตตมะเอกวจนะอัตตาวัยเปโหวจนะอัตตาวัยยออัตตาวัยพุทธยะเอกวจนะอัตตาวังวัยยออัตตาวัยตัตยะเอกวจนะอัตตาวัยยาเปโหวจนะอัตตาวัยเฮอัตตาวัยเพงจะตตะเอกวจนะอัตตาวัยยาอัตตาวัยนังปัจจมัยเอกวจนะอัตตาวัยยาเปโหวจนะอัตตาวัยเฮอัตตาวัยเพลงชาติเอกวจนะอันตาวัยยาเบี้ยหูวจนะอันตาวัยนังอันตาวัยยาอันตาวัยยังเบี้ยหูวจนะอันตาวัยสองอัลลัปนะเอกวจนะอันตาวัยเบี้ยหูวจนะอันตาวัยยาอันตาวัยสัตสุมาไตไม่โอการันติลำบอมไม่โดดแนงปัตตมะเอกวจนะสัตสุตัตยะเอกวจนะสัสสงเปโหวจนะสัสโสยสัสโสตัตยะเอกวจนะสัสโสยะเปโหวจนะสัสโสเอสัสโสเพนจะตตยะเอกวจนะสัสโสยะเปโหวจนะสัสโสนังปัจจมัยเอกวจนะสัสโสยะนะสัสโสเอสัสโสเพนชาติเอกวจนะสัสโสยะเปโหวจนะสัสโสนังสัตตมัยเอกวจนะสัสโสยะสัสโสยังอาลัปนะเอกวจนะสัสสงเปโหวจนะสัสโสยสัสโสจัมปุจัมปุปริอุการังอัตติลังปองไม่โดดแนงปัตตมะเอกวจนะจัมปุเปโหวจนะจัมปุยจัมปุทุติยะเอกวจนะวจนะจัมปุยจัมปุตัตติยะเอกวจนะจัมปุเยเปโหวจนะจัมปุเอจัมปุเปจจะตนะเอกวจนะจัมปุเยเปโหวจนะจัมปุแนงปัจจมัยเอกวจนะจัมปุเยจัมปุเพงชาติเอกวจนะจัมปุเยเปโหวจนะจัมปุแนงสัตตมัยเอกวจนะจัมปุเยจัมปุยังเปโหวจนะจัมปุสองอาลัปนะเอกวจนะจัมปุจังปูโยจังปูเฮ้ยกุศลกรรมมาปะแตงเจเต
សិលេណតិកុសលកម្មបត្យកច្ចៃបកលោកុសលកម្មបត្យកច្ចៃកណាយកកណាសរសេររួចហើយយើងរកហាត់អាចឡើងហាត់បានមុននឹងផាត់យកខ្ញុំកណាសំកាសពីសំណាក់លោកគ្រូនឹងផាន់តេគ្រប់ព្រះអង្គដើម្បីបានការរៀនត្រួតលំហាត់ឬត្រួតប្រយោគចឹងកាលពីសប្តាហ៍មុនលោកគ្រូបានដាក់លំហាត់ណាឲ្យធ្វើ2លំហាត់ទី1តែងប្រយោគកតវិយកៈលេខប្រយោគកម្មវិយកៈលំហាត់ទី2ណាយកធាតដែលលោកគ្រូបានកំណត់កច្ចធាតឬកច្ចធាតណាចងបូកនឹងនៃបច្ច័យចងកតរូបតសីលៈសាតនៈណាចឹងលំហាត់ទី1ណាតែងប្រយោគកតវិយកៈលាយប្រយោគកម្មវិយកៈអញ្ចឹងលំដាប់នៃការត្រួតប្រយោគលាយណាមាន2មាន2លំដាប់ណាអញ្ចឹងលំដាប់ទី1ឬគ្រាណាគ្រាទី1ហ្នឹងត្រូវត្រួតមើលឲ្យស្គាល់វិយកៈណាតើវិយកៈហ្នឹងជាវិយកៈអ្វីហើយមានចំនួនប៉ុន្មានណានេះគ្រាទី1ទីគ្រាទី2ណាត្រួតមើលហេតុដែលនាំឲ្យហៅឈ្មោះថាប្រយោគលាយគណៈហើយហេតុនោះមាន2យ៉ាងហេតុដែលនាំឲ្យហៅប្រយោគលាយណាទី1មានវាចកៈ2ឡើងទៅមានបទប្រធានតែ1ទី2វាខ្ចាងប្រើកិរិយាកេតកៈឬកតកិរិយាកេតកៈកិរិយាគណៈអញ្ចឹងលំហាត់ទី1គណៈខ្ញុំកណាននឹងត្រួតណាសម្មាសម្ពុទ្ធសអានន្តោសាវកោអកញ្ញអរហន្តំលក្ខន្តោធម្មរិជេនៈពុទ្ធេនៈកច្ចាយៈកច្ចាយិតេគណៈអញ្ចឹងលំហាត់ទី1នេះឃើញមានវាចកៈ2គណៈវាចកៈ2សន្តោពណ៌មកណាលក្ខន្តោនេះវិវេចកៈ1ហើយឈ្មោះថាវាខ្ចាងវាខ្ចាងគណៈហើយកច្ចាយតេនេះជាវិវេចកៈ1ដែរឈ្មោះជាវាខ្ជាក់ហើយវាខ្ចាងនេះជាកតុណាជាកតុវិវេចកៈវាខ្ជាក់
ជាកម្មវិយកៈចឹងក្នុងលំហាត់ទី1នេះមានវិជ្ជកៈ2ណាមានកតុវិជ្ជកៈ1មានកម្មវិជ្ជកៈ1ណាអញ្ចឹងគ្រាទី1នេះគឺត្រួតមើលឲ្យស្គាល់វិជ្ជកៈហើយរកចំនួនវិជ្ជកៈថាតើវិជ្ជកៈនឹងមានប្រមាណដូច្នេះខ្ញុំកណាត្រួតឃើញហើយថាមានវិជ្ជកៈ2ណាវិជ្ជកៈទី1ឈ្មោះថាកតុវិជ្ជកៈវិជ្ជកៈទី2ណាជាកម្មវិជ្ជកៈណាហើយគ្រាទី2ណាត្រួតមើលហេតុដែលនាំឲ្យហៅថាប្រយោគលាយឬដែលយើងហៅថាប្រយោគលាយទៅបានដោយហេតុប៉ុន្មានយ៉ាងអញ្ចឹងហេតុពេលយ៉ាងដូចខ្ញុំករណាបានណារៀបរាប់ខាងដើមរួចហើយអញ្ចឹងខ្ញុំក៏ណាត្រួតមើលណាលំហាត់ទី1ហ្នឹងតើមានហេតុដែលនាំឲ្យហៅប្រយោគលាយដែរឬទេណាហើយហេតុទី1គឺមានវាចកៈ2ណាឡើងទៅមានប្រធានតែមួយអញ្ចឹងលំហាត់ទី1នេះណាវាចកៈមានពីរហើយមានកតុវិជ្ជកៈ1មានកម្មវិជ្ជកៈ1គូណាហើយហេតុទី2គឺវាខ្ចាំងហ្នឹងប្រើកិរិយាកតកៈឬកតកិរិយាអញ្ចឹងលក្ខផន្តោណាមកពីលក្ខយុណាលក្ខភៈធាតណាអបច្ច័យអន្តបច្ច័យហើយនឹងសិគណៈអញ្ចឹងអន្តបច្ច័យនេះណាជាបច្ច័យសម្រាប់ចុះក្នុងកិរិយាកតកៈគណៈអញ្ចឹងលក្ខផន្តោនេះពិតជាប្រើកតកិរិយាមែនណាជាវាខ្ចាំងគណៈហើយខាងដើមហេតុទី1ហេតុទី1ថាវេជកៈ2មានប្រធានតែ1អញ្ចឹងក្នុងលំហាត់នេះសាវកោនេះជាប្រធានគណៈអញ្ចឹងជាសាវកោនេះជាប្រធានរបស់លក្ខផន្តោផងជាប្រធានរបស់កច្ឆាយិតេផងណាឬថាលក្ខផន្តោក្តីកច្ឆាយិតេក្តីមានប្រធានតែមួយគឺសាវកោណាអញ្ចឹងប្រយោគនេះណាអាចហៅបានឬក៏ហៅបានថាជាប្រយោគលាយហើយព្រោះមានហេតុគ្រប់ដែលឲ្យហៅថាជាប្រយោគលេខបានគូណាអញ្ចឹងជាលំដាប់នៃការត្រួតប្រយោគលេខណាមានត្រឹមតែប៉ុណ្ណេះហើយកិច្ចបន្តទៀតនៅមានតែវិធីប្រែហើយនឹងវិធីកំណត់បទតកតងណាគឺជារឿងចាស់គូណាបទនៅសេះសល់លុចណាអណន្តោមួយបតពុទ្ធស័កកណាមួយបតអកៀងអរហន្តាំងអូច្រើនបតណាពុទ្ធេនៈអធម្មរិជេនៈណាអញ្ចឹងបតណា5បតនេះណាជាបតតកតងណាមានមកដោយអំណាចបតតកតងទេណាអញ្ចឹងពុទ្ធស័កណាពុទ្ធស័កនេះក្តីហើយអានន្តៈនេះក្តីណាចិត្តបត់តកតងនឹងសាវកោអគ្គង
ជាបទតកតងនឹងអរហន្តាំងណាធម្មរាជានៈជាបទតកតងនឹងពុទ្ធេនៈណាណាអញ្ចឹងចូលដល់វិធីប្រែណាហើយក្នុងការប្រែប្រយោគលាយมันមានវិធីអ្វីប្លែកណាពីវិធីប្រែវិជ្ជកៈដែលបានរៀនហើយនៅក្នុងអក្សាទេណាហើយសម្រាប់បទតកតងក៏ដូចគ្នាដែរมันមានវិធីប្រែប្លែកណាពីវិធីដែលបានរៀនរួចហើយដែរហើយរូបមន្តសម្រាប់ប្រែបទតកតងនោះគឺថាបើមានបទតកតងបទណាតកតងនឹងបទណាគេប្រែបទនោះបន្ទាប់ពីបទនោះណាចឹងនេះជារូបមន្តសម្រាប់ប្រែបទតកតងហើយដូចក្នុងលំហាត់នេះមានបទណាពីរបទណាតកតងនឹងបទតែមួយចឹងក៏មានសំណួរពីរណាត្រង់ចំណុចហ្នឹងមានសំណួរពីរសំណួរទី1សួររោគភាពដាច់ខាតសំណួរទី2សួររោគភាពសំគួរសំណួរទី1សួររោគភាពដាច់ខាតសួរថាបើមានបទច្រើនបទតកតងនឹងបទមួយតែមួយជាមួយគ្នាតើគេត្រូវលើកបទណាមកប្រែមុនណាចម្លើយឆ្លើយថាលើកបទណាមកប្រែមុនក៏បានព្រោះហេតុអ្វីព្រោះថាបទទាំងនោះមានឋានៈស្មើគ្នាគឺជាបទតកតងដូចគ្នាណាអញ្ចឹងធ្វើឲ្យគេសួររោគភាពសំគួរម្ដងថាបើដូច្នោះណាយើងគួរលើកបទណាមកប្រែមុនអញ្ចឹងចម្លើយឆ្លើយថាប្រសិនបើលើកបទណាមកប្រែមុនបានសេចក្តីច្បាស់ជាងបានសេចក្តីល្អជាងបានសេចក្តីពីរោះជាងណាគួរលើកបទនោះមកប្រែមុនចុះណាអញ្ចឹងរូបមន្តសម្រាប់ប្រែបទតកតងណានៅត្រឹមប៉ុណ្ណឹងខ្ញុំកណារំលឹកណារឿងចាស់ឡើងវិញណាហើយក្នុងការប្រែវាចកៈក៏មិនមានអីប្លែកណាពីការរៀនប្រែនៅក្នុងណាវិជ្ជកៈត្រង់មេរៀនអក្សាតនិទេសហើយដោយប្រយោគទី1ហៅថាវាខ្សាំងជាកតុវិជ្ជកៈនេះណារូបមន្តប្រែកតុវិជ្ជកៈឬក៏វិធីប្រែប្រយោគកតុវិជ្ជកៈណាទី1គឺគេលើកបទកតាមកប្រែទី2ណាលើកបទកតុវិជ្ជកៈមកប្រែណាហើយបទតកតងណាគឺប្រើអនុវត្តតាមរូបមន្តដែលខ្ញុំកណាបានគ្រាបរាប់មកខាងដើមកណាហើយប្រយោគទី2ជាប្រយោគកម្មវិជ្ជកៈណាហើយប្រយោគកម្មវិជ្ជកៈវិធីប្រែប្រយោគកម្មវិជ្ជកៈទី1ណាគេលើកបទមុតកម្មមកប្រែទី2ណាលើកបទអនពិហេតកតាទី3លើកបទកម្មវិជ្ជកៈមកប្រែណាអញ្ចឹងវិធីប្រែប្រយោគកម្មវិជ្ជកៈនៅដដែលទេប៉ុន្តែផ្លែត្រង់ប្រយោគលាយនេះណាទីហត់ក្នុងលំហាត់នេះប្រយោគកតុណាមកលីកម្មវិជ្ជកៈដូចនេះណានៅពេលដែលប្រែប្រយោគកតុចប់ហើយនៅពេលដល់ពេលមកប្រែប្រយោគកម្មវិជ្ជកៈមិនបាច់ណាលើកបទប្រធានមកប្រែទៀតទេណាព្រោះបទប្រធានយើងបានប្រែរួចខាងដើមហើយណាព្រោះប្រយោគលាយมันមានបទប្រធាន2ណាมันមានបទប្រធាន2ទេគឺមានបទប្រធានតែ1ណាអញ្ចឹងក្នុងលំហាត់នេះប្រយោគកតុលាយប្រយោគកម្មដូចនេះនៅពេលដែលប្រែប្រយោគកតុចប់มันបាច់លើកប្រធានមកប្រែទៀតទេនៅពេលដែលប្រែកម្មវិជ្ជកៈណានេះគណៈរៀបរាប់មេរៀនចាស់ប៉ុណ្ណឹងហើយមុននឹងប្រែខ្ញុំគណៈសូម
ណារំលឹករឿងកិរិយាសម្រាប់កម្មវិជ្ជកៈបន្តិចណាសម្រាប់ប្រយោគកម្មវិជ្ជកៈណាគឺបែបបត់របស់កម្មវិជ្ជកៈធាតុនឹងត្រូវជាសកម្មធាតុណាប្រកបផ្សំនឹងអិអគមយៈបច្ច័យនឹងតេនឹងវិផត្តអត្តនោបត់ណាហើយកច្ចៈធាតុនេះណានៅក្នុងធាតុសង្គ្រោះលោកដាក់អត្តបញ្ញាភ្លឺរងរឿងល្អអញ្ចឹងអត្តទាំង3នោះសុទ្ធតែជាអកម្មធាតុណាកាលណាអត្តរបស់ធាតុដែលជាអកម្មធាតុដូច្នេះมันអាចយកមកប្រើប្រាស់សម្រាប់ប្រយោគកម្មវិជ្ជកៈបានទេឬมันអាចយកមកប្រើក្នុងប្រយោគកម្មវិជ្ជកៈបានទេណាព្រោះក្នុងទីនេះកិរិយាសពលកម្មណាប្រសិនបើកិរិយាសពលកម្មដូច្នេះកិរិយាសពនោះត្រូវតែជាសកម្មធាតុទើបពលកម្មកើតប្រសិនបើมันមិនជាសកម្មធាតុទេมันអាចពលកម្មកើតទេណាចឹងធាតុណាមានតយោកច្ចៈកច្ចៈធាតុទេមានតយោកច្ចៈធាតុទេទើបប្រើបានកច្ចៈធាតុត្រូវកែប្រយោគចឹងកែចាំបន្ទាប់ពីកណាប្រែសិនចុះណាដើម្បីឲ្យដឹងសេចក្តីអញ្ចឹងប្រយោគនេះប្រែថាសាវកោរីសាវៈអនន្តោឈ្មោះព្រះនាមអនន្តសម្មាសម្ពុទ្ធស័ករបស់ព្រះសម្មាសម្ពុទ្ធលភន្តោកាលបានអរហន្តតាំងនៅព្រះអរហន្តណាអត្កាំងដល់ប្រសើរកច្ចាយិតេណាកច្ចាយិតេល្អរុងរឿងភ្លឺណាយកមួយណាពុទ្ធេនៈគឺព្រះសម្មាសម្ពុទ្ធធម្មរាជេនៈណាទ្រង់រាជដោយធម៌ឬទ្រង់ណាអញ្ចឹងឃើញនៅពេលដែលប្រែមកសេចក្តីស្ដាប់ទៅឃ្លៀងឃ្លាតណាឃ្លៀងឃ្លាតជាអន្លើហើយការសម្រេចរូបជាកម្មវិជ្ជកៈណាក៏មិនមែនសម្រេចរូបចេញជាកច្ចាដែរប្រសិនបើប្រើធាតុនេះសម្រេចរូបជាកច្ចយៈទេណាប៉ុន្តែក្នុងកម្មវិជ្ជកៈมันអាចប្រើសកម្មធាតុបានហើយកាលណាអដោកម្មអកម្មណាมันអាចប្រើអកម្មមកទៀតហើយកាលណាដែលបដោយកធាតុថ្មីគឺប្រយោគនេះត្រូវកែកុនព្រោះធាតុលោកគ្រូបានដាក់ឲ្យពីរដាក់កច្ចៈធាតុមួយកច្ចៈធាតុមួយណាហើយធាតុទាំងពីរនោះកច្ចៈធាតុណាមានអត្តជាសកម្មធាតុដូចជាចងគឺរិតណាចងរិតណាហើយក្នុងប្រយោគនេះកាលណាដោធាតុគឺត្រូវកែប្រយោគទាំងមូលបណ្ដោះណាហើយកិរិយាសម្រាប់ជាកម្មវិជ្ជកៈត្រូវសម្រាប់ដូចនេះណាត្រូវសម្រាប់ដូចនេះណានេះគឺកច្ចៈធាតុមានអត្ត3ទេតាមធាតុសង្គ្រោះកច្ចៈធាតុមានអត្តភ្លឺរុងរឿងល្អណាតតយ៉ាងតតយ៉ាង
ហើយប្រយោគនេះកាលណាតែបដោធៀបយកអត្តកច្ចៈយកកច្ចៈធៀបមកប្រើវិញអញ្ចឹងត្រូវកែប្រយោគទៅមិនអាការព្រោះអកិរិយាសັບនេះណាពលសាវកោនេះជាបទកម្មណាអញ្ចឹងមកត្រូវសាវកគឺព្រះពុទ្ធរុងរឿងសាវកព្រះនាមអនន្តរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះពុទ្ធរុងរឿងណាគឺព្រះពុទ្ធទ្រង់ណារាជដោយធម៌ឬកថាទ្រង់ជាធម្មរាជណាហើយរុងរឿងណាឬល្អភ្លឺអញ្ចឹងសេចក្តីណាបាត់ជាអន្លើបើយកកច្ចៈចងគ្រប់រិទ្ធទៅជាអនន្តនឹងត្រូវពុទ្ធចោគណាចឹងពោះមកចងទុកក្នុងព្រះនិព្វានយើងក៏បានវណ្ណីអូវណ្ណីឲ្យគួរឲ្យសង្វាយចឹងសេចក្តីក៏ខុសផ្សំវាជាកក៏ខុសទៅណាកច្ចាយជីតេនោះបានអីមើលបច្ច័យយតេជាតួយ៉ាងអស់ច្រើនផ្លូវចឹងហើយមួយទៀតនៅវាខ្ចាំងបត់កម្មប្រើរហន្តតាំងចឹងអត់បានទេត្រូវប្រើអរហត្តតាំងអរហត្តតាំងឬអរហត្តមគ្គអីចឹងក៏បានណាគណាអូណាចឹងអានេះបត់នេះហើយដំណើរនឹងវែងឆ្ងាយហ៎និយាយអត់តាន់ចេញតាកតងតថិតគណាចឹងខ្ញុំគណៈគ្រាន់តែបដូបបត់នេះសិនគណៈប្រើបត់ថាអរហត្តាំងវិញណាអរហត្តាំងឬអរហត្តមគ្គពីរមើលឃើញអត់ណាណាពីរហើយលំហាត់ទី1ហ្នឹងมันអាចកែគាត់បានព្រួយទី1ហ្នឹងដូចត្រូវឆ្លងហើយបើទៅណាឆ្លងសម្បីទី2ក៏ត្រូវឆ្លងដែរក៏ណាអូមកឯទី2អាចកែគាត់បានកែគាត់បានក្នុងទី2អាចសង្កត់ត្រួតសិនប៉ុណ្ណាចលំហាត់ទី2ណារូបកហសាតនៈហើយរូបកខសាតនៈលោកគ្រូបានកំណត់ធាត2ណាយកមួយណាក៏បានគឺកច្ចៈធាតឬកច្ចៈធាតដដែលណាប្រកបសមនឹងនៃបច្ច័យចងកាត់រូបតសិលៈសាតនៈហើយមេរៀនតសិលៈសាតនៈទៅក្នុងលោកគ្រូសេចនឹងលោកប្រាប់ថាតសមាសរូបតសិលៈសាតនៈហ្នឹងអពេកត្រុបតសិលៈសាធនៈលោកអត់បានប្រាប់ទៀតទេតែគ្រាន់ថារូបកហៈហ្នឹងជាកត្តរូបទេតែតែហៅថាតសិលៈសាធនៈដោយអំណាចមានសិលៈស័ក្តិណាចឹងគណៈឲ្យលំដាប់ណាមុននឹងត្រួតគណៈរំលឹករឿងរំលឹកលំដាប់នៃការត្រួតរូបកហសាតនៈអញ្ចឹងក្នុងការត្រួតរូបកហសាតនៈ
ណាមាន4គ្រាឬក៏4លំដាប់គ្រាទី1ណាត្រួតមើលផ្នែកគ្រាទី2ត្រួតមើលបែបបទរបស់ផ្នែកគ្រាទី3កំណត់បទស្ទុះគ្រាទី4ណារកតលយាតិករណៈរវាងអញ្ញបទនិងសាទនៈអញ្ចឹងការក្នុងការត្រួតរូបកហសាទនៈត្រូវត្រួត4គ្រានេះគុណណាហើយអញ្ចឹងតាមមេរៀនកាត់រូបតាសីលៈសាទនៈណានៅពេលដែលចង់កាត់រូបតាសីលៈសាទនៈត្រូវតម្រូវឲ្យបំពេញ4ផ្នែកគុណណាតាមមេរៀនអញ្ចឹងរូបកហនេះថាកុសលកម្មបទៀងកច្ចេតិសីលេណតិកុសលកម្មបតៈកច្ចៃពុកវលោអញ្ចឹងពីនេះរហូតដល់សីលេណនេះជាមួយផ្នែកមួយវិតិស័ព្ទផ្នែកមួយណាហើយកុសលកម្មបតៈកច្ចៃនេះណាជាផ្នែកមួយពុកវលោនេះជាផ្នែកមួយដូច្នេះលំហាត់នេះណាមានផ្នែកគ្រប់ហើយគណៈឬផន្តេអ្នកតែងបានបំពេញផ្នែកគ្រប់ហើយណាអញ្ចឹងផ្នែកទី1ឲ្យឈ្មោះថារូបកជាផ្នែករូបកហៈណាផ្នែករូបកហៈផ្នែកទី2ផ្នែកចោតកៈទី3ផ្នែកសាទនៈទីផ្នែកទី4ផ្នែកអញ្ញបត្តិណាអញ្ចឹង4ផ្នែកគូណាក្នុងកត្តរូបតសីលៈសាទនៈគូណាហើយគ្រាទី1ណាហើយគ្រាទី2ត្រួតមើលបែបបទរបស់ផ្នែកណាតើក្នុងកត្តរូបរបស់តសីលៈសាទនៈនឹងត្រូវមានបែបបទដោយម្ដេចណាអញ្ចឹងកត្តរូបណែកត្តរូបណែប្រើបានប្រយោគ2ព្រោះព្រះពុទ្ធវង្សបានប្រាប់ថារូបកហនៃសាទនៈដែលជាកត្តវិយកៈណែឬហេតុកត្តវិយកៈណែហៅថាកត្តរូបអញ្ចឹងដូច្នេះកត្តក្នុងកត្តរូបប្រើបានប្រយោគ2ឬវិយកៈ2កត្តវិយកៈក៏បានណែហើយកត្តវិយកៈ1ណែហេតុកត្តវិយកៈ1អញ្ចឹងរូបកហថាកុសលកម្មបទៀងកច្ចេតិណាសីលេណាហ្នឹងអញ្ចឹងបើតាមរូបកហៈនេះណាជាប្រយោគកត្តវិយកៈហើយព្រោះអីនេះកច្ចេតិមកពីកច្ចៈធាតអាយុណាកច្ចៈធាតនៃបច្ច័យចុរៈណានៃបច្ច័យសម្រាប់ពួកចុរៈធាតហើយនឹងតិណាអញ្ចឹងបែបបទរបស់កត្តវិយកៈត្រូវមានធាតប្រកបសមនឹងវិករណបច្ច័យ15ទួលណាមួយហើយនឹងវិភ័តទាំងប្រាសបត់និងអត្តនោបត់អញ្ចឹងកច្ចៈនេះជាធាតហើយណេនេះជាករតបច្ច័យតិនេះជាណាវិភ័តកិរិយាសัพท์ណាប្រកបសមនឹងយកធាតប្រកបសមនឹងវិករណបច្ច័យប្រកបសមនឹងវិភ័តដូច្នេះកិរិយាសัพท์នោះពោតែកតាមយាឯក្នុងនេះណាកត្តាលោកគាត់បានរៀងក្នុងរូបកហៈទេគាត់ណាអញ្ចឹងដើម្បីឲ្យដឹងថាលោកយកបទណាមកធ្វើជាកត្តាណាត្រូវមើលប្រិបត្តិណារូបកហៈសាទនៈនឹងទាំងមូលមើលទៅឃើញណាត្រង់អញ្ញបទអញ្ចឹងណាលោកយកបទថាពុកពលោមកធ្វើជាកត្តា
កិឡូណាកុកឡូធ្វើជាកថាណាហើយបត់ណាដែលមិនអាចខ្វះបានក្នុងកត្តរូបរបស់តាសីលៈសាទនៈត្រូវមាន3បត់ណាហើយកត្តា1បត់កត្តុវិជ្ជកៈ1បត់និងសីលៈសັບ1បត់ណាអញ្ចឹង3បត់នេះមិនអាចខ្វះបានទេក្នុងកត្តរូបរបស់តៃតាសីលៈសាទនៈណាហើយហេតុផលដែលត្រូវមានគឺកត្តានិងកត្តុវិជ្ជកៈព្រោះតែត្រូវមានព្រោះជាអង្គរបស់វិជ្ជកៈហើយសីលៈសັບនេះជាអត្តដែលលោកតម្រូវឲ្យមានណាមូលហេតុណាណាជាអត្តដែលតម្រូវឲ្យមានណាអញ្ចឹងរូបវកហៈនេះណាជាកត្តរូបណាបានឈ្មោះថាកត្តរូបព្រោះលោកប្រើប្រយោគកត្តវិជ្ជកៈឬក៏ជាប្រយោគកត្តវិជ្ជកៈណាតាមរូបវិញណាកែហើយមកគ្រូគ្រប់ចង់រូបវកហ្នឹងគ្រប់ចង់យកអាចរងរឿងឯគុណណាភ្លឺនឹងកម្មបកកសលកម្មបត់ហ្នឹងនេះយកអាចថាម៉េចរងរឿងក៏មិនត្រូវរងរឿងក៏មិនកើតទៀតវត្តកម្មភ្លឺក៏អត់កើតហើយល្អក៏អត់កើតណែហើយកម្មផលទាំងនេះលោកអត់ប្រែលោកប្រែសោថទៀតកណាកម្មបឋាំងកណាហើយចៃដនធាតនេះមិនត្រូវការបត់នេះរៀននឹងធាតនឹងមិនត្រូវការបត់កម្មឯងកណាអញ្ចឹងកន្លែងហ្នឹងយើងអាចកែកូនបានពីរបែបនេះដាក់យកបែបណាក៏បានកែបត់កុសលកម្មបឋាំងនោះក៏បានកែបត់កិរិយាក៏បានដែរចាឥឡូវយើងចង់កែមួយណាបើចង់កែតបត់កុសលកម្មបឋាំងនោះយកកុសលកម្មបឋាំងនេះជាករណៈបណ្ដោយកណាចង់កែនឹងវិញដាក់កុសលកម្មបធេនៈណាបធេនៈជុំទាញទាញអោលុបតែអសតស្អប់នឹងទៅបានអីកណាណាដល់ចុចអូបងចុចចំពីរអាយ៉ាកណាចឹងកែបន់ទៅជាករណៈវិញករណៈជាករណៈកណាចឹងណាប៉ានេះស្រាច់ប៉ានេះប្រើខែបានវិញណាចឹងរូបវកហេតុនេះបានឈ្មោះថាកត្តរូបកណាហើយផ្នែកទី2គឺផ្នែកចោទកៈនៃចោទកៈហ្នឹងលោកប្រើអិតិស័ព្ទអញ្ចឹងអិតិស័ព្ទហ្នឹងមានតួនាទីជាស័ព្ទបំភ្លឺថានេះមានអត្តនេះជាហេតុទៅបានឈ្មោះនេះជាផលណាឬក៏បំភ្លឺថានៅរូបវកហៈជាហេតុសាទនៈជាផលណាអញ្ចឹងអិតិស័ព្ទហ្នឹងជាណាហេតុចោទកៈណា
ពីផ្នែកទី3ណាផ្នែកសាទនៈណាបែបបទរបស់សាទនៈណាព្រះពុទ្ធវង្សបានប្រាប់នឹងពីខាងដើមមេរៀនថាសាប្រកបសមនឹងបច្ច័យណាធ្វើកិរិយាសាឲ្យខ្លាចជានាមសាឬនៅជាកិរិយាសាដូចដែលដូចដើមគុណាហើយមកត្រង់មេរៀននៅសាទនៈលោកបានប្រាប់ណាបន្ថែមទៀតថាកិរិយាសារបស់ប្រធាននោះណាក៏សម្រេចរូបមកជាសាទនៈណាអញ្ចឹងសាទនៈនេះកែសហើយមកមកពីកុសលកម្មបដ្ឋសតុមបត្តិសតុមបត្តិកច្ចធាតនៃបច្ច័យសិគណៈបាទរូបសាតនៈត្រឹមតែកច្ចៃនេះទេណាវាបើទៅចេះមកណាមកពីកុសលកម្មបដ្ឋនឹងកច្ចៃណាហើយកច្ចៃនេះជាសាតនៈណាជាសាតនៈមកពីកច្ចៈធាតកច្ចៈធាតនៃបច្ច័យណាអញ្ចឹងតាមរូបមន្តខាងដើមព្រះពុទ្ធវង្សប្រាប់ថាធាតុប្រកបសមនឹងបច្ច័យណាឬថាកិរិយាសព្ទរបស់ប្រធាននោះសម្រេចរូបមកជាសាទនៈសព្ទប្រកបសមនឹងបច្ច័យណាអញ្ចឹងសព្ទក្នុងទីនោះយកតែទួតធាតុទេហើយពាក្យថាកិរិយារបស់ប្រធាននោះណាសម្រេចរូបមកជាសាទនៈក៏យកត្រឹមតែធាតុដែរណាអញ្ចឹងនេះកច្ចៈនេះកាលនៅក្នុងរូបវកហៈជាកិរិយារបស់ប្រធានគឺបុគ្គលនៅពេលដែលសម្រេចរូបមកជាសាទនៈណាយកត្រឹមតែធាតុទេណាយកត្រឹមតែកច្ចៈធាតុមកប្រកបសមនឹងបច្ច័យអញ្ចឹងតនៃនេះជាតួបច្ច័យណាបច្ច័យសម្រាប់ចុះក្នុងនាមកិតកៈណាអញ្ចឹងបត់ថាកច្ចៃនេះតែត្រឹមត្រូវតាមបែបបត់របស់សាទនៈហើយពីក្រីទី3កំណត់បត់ស្ទុះណាដើម្បីឲ្យដឹងឈ្មោះសាទនៈណាអញ្ចឹងបុគ្គលណាបុគ្គលកាលនៅក្នុងរូបវកហៈជាសយកតាណាជាសយកតានៅពេលដែលស្ទុះចេញមកជាសាទនៈអសំទុះនៅពេលដែលស្ទុះចេញមកជាអញ្ញបត្តិរបស់សាទនៈដូច្នេះណាសាទនៈនោះបានឈ្មោះថាកតុសាទនៈប៉ុន្តែដោយអំណាចណាមានអត្តសិលៈសាបតាមកក៏ហើយឈ្មោះថាតសិលៈសាធនៈវិញដោយសារមានអត្តសិលៈសាតាមណាតាមពិតគឺជាណាកតុសាធនៈនឹងឯងតែដោយមានអត្តសិលៈសាតនេះទៅតាមក៏បដូរឈ្មោះថាទៅជាតសិលៈសាធនៈវិញណាឬក៏និយាយយ៉ាងទៀតថាបុគ្គលដែលជាអញ្ញបត្តិរបស់កុសលកម្មបដ្ឋកច្ចៃនេះឬក៏ដែលជាអញ្ញបត្តិរបស់សាធនៈនេះកាលនៅក្នុងរូបវកហៈជាសយកតាចប់ណាហើយបត់ដែលអាចស្ទុះជាងជាអញ្ញបត់បានត្រូវតែជាបត់នាមនាមឬបរិស័កសព្វនាមណាអញ្ចឹងបុគ្គលមកពីបុគ្គលៈនឹងសេ
ណាអញ្ចឹងបុគ្គលនេះជានាមនាមហើយនៅក្នុងរូបកហៈប្រកបដោយវិភ័តអ្វីក៏ដោយនៅពេលដែលស្ទុះចេញមកជាអញ្ញបត្តិរបស់សាធនៈត្រូវតែប្រកបដោយបឋមវិភ័តណានេះក្រេទី3ហើយក្រេទី4ណាត្រួតមើលតលយាតិករណៈរវាងអញ្ញបត្តិនិងសាធនៈអញ្ចឹងបុគ្គលជាប៉ងលឹងកុសលកម្មបដ្ឋកាជ័យក៏ជាប៉ងលឹងបុគ្គលជាបឋមវិភ័តកុសលកម្មបដ្ឋ័យបដ្ឋកាជ័យឬក៏សាធនៈនេះជាបឋមវិភ័តបុគ្គលជាឯកវចនៈកុសលកម្មបដ្ឋកាជ័យក៏ជាឯកវចនៈដូច្នេះទីតាំងស្មើគ្នា3យ៉ាងឬតលយាតិករណៈ3យ៉ាងរវាងអញ្ញបត្តិនិងសាធនៈមានហើយណាចឹងរូបកហសាធនៈនេះបានឈ្មោះថាកតរុតសីលៈសាធនៈគេណានេះជាវិធីឬក៏ណាតើជាវិធីត្រួតរូបកហសាធនៈមាន4គ្រានឹងនៅពេលដែលត្រួតចប់ស្គាល់ថារូបកហអ្វីណាសាធនៈអ្វីហើយមកចូលដល់វិធីប្រែក្នុងការប្រែរូបកហសាធនៈណាគេត្រូវប្រែរូបកហណាផ្នែករូបកហនេះទី1ផ្នែកចោតកៈទី2ណាផ្នែកអញ្ញបត្តិទី3ផ្នែកសាធនៈទី4នេះជាលំដាប់ឬវិធីប្រែរូបកហសាធនៈហើយរូបកហណាប្រែទី1នេះណាប្រសិនបើរូបកហជាប្រយោគអ្វីបណ្ដាប្រយោគទាំង5ណាប្រែតាមវិធីប្រែរបស់ប្រយោគនោះចុះអញ្ចឹងក្នុងរូបកហនេះជាប្រយោគកតុវិយកៈអញ្ចឹងត្រូវប្រែតាមវិធីប្រែរបស់ប្រយោគកតុវិយកៈណាហើយវិធីប្រែប្រយោគកតុវិយកៈខ្ញុំក៏បានរំលឹកហើយត្រង់លំហាត់ទី1អញ្ចឹងក្នុងណាលំហាត់នេះណាខ្ញុំក៏បានប្រែតែម្ដងបុគ្គលរីបុគ្គលកច្ចេណៈតែងរុងរឿងកុសលកម្មបដ្ឋេណៈដោយកុសលកម្មបដ្ឋណាសីលេណៈតាមប្រកដីអ៊ីតិព្រោះហេតុដូច្នោះណាតហើយតាណាប្រែចិត្តចប់មិនឃើញក្រែអញ្ចឹងសម្រាប់ណាកាត់ទៅរូបតសីលៈសាទនៈណាអញ្ចឹងមូលពេលប្រែគឺត្រូវថែមយតៈព្រោះក្នុងទីនេះគេពោលណាកតាជាអ្នកស្ទុះណាកាលណាពោលកតាជាអ្នកស្ទុះឬក៏បទប្រធានជាអ្នកស្ទុះដូច្នេះត្រូវបញ្ចូលយតៈអញ្ចឹងថាបុគ្គលរីបុគ្គលយោឯណាកច្ចេតិតែងរុងរឿងកុសលកម្មបដ្ឋេណៈដោយកុសលកម្មបត្តិសីលេណៈតាមប្រកដីយតិព្រោះហេតុដូច្នោះបុគ្គលរីបុគ្គលសោនោះកុសលកម្មបដ្ឋកច្ចេឈ្មោះថាកុសលកម្មបដ្ឋកច្ចេចប់ណានេះវិធីប្រែរូបកហសាធនៈហើយប្រសិនបើចង់បានអត្ថរបស់សាធនៈត្រូវប្រែម្ដងទៀតថាបុគ្គលរីបុគ្គលកុសលកម្មបដ្ឋកច្ចេណាអ្នករុងរឿងណាអ្នករុងរឿងដោយកុសលកម្មបត្តិតាមប្រកដីឬក៏ដោយប្រកដីក៏បានក៏ណាអញ្ចឹងការរៀនត្រួតលំហាត់របស់ខ្ញុំកណាចប់ប៉ុន្តែកិច្ចបន្តរតនាមុនលោកគ្រូបន្តមេរៀនតិចណាសាធុសួរចាប់ដំណើរនីការយល់បានទេចាប់
ដំណើរនៃការយល់ហើយចាប់ដំណើរនៃការនិយាយទៀតពីរដងចាប់បានហើយយល់ទៅចាប់យូរម៉េះចាប់ឲ្យលឿនលឿនទៅចិត្តចប់ហើយកណ្ដាលយើងរំលឹកអីគេលឹកប្រយោគលេងតែកាតូវិជ្ជាលេខលេខកម្មវិជ្ជាណាណាអាចកសលអីត្រង់កម្មវិជ្ជាប្រើកាបានត្រង់កាតូប្រើបានអីម្ដងអ្នកតែនឹងអត់បានគិតអត់តទៅនឹងអត្តរបស់ធាតទាវត្តកម្មឬអត់អត់បានគិតទេអើយស្រ័យនឹងបែបបត់របស់បត់កម្មវិជ្ជាមួយដែរណាហេអសកម្មធាតុយកុំយបច្ច័យអត្តនាវត្តនេះបែបបត់របស់កម្មវិជ្ជាបត់កម្មវិជ្ជាកណ្ដាយើងលើកប៉ុណ្្នឹងហើយយើងលើកកាត់តោរូបតាសីលសាធនៈព្រះពុទ្ធវង្សលោកបានអធិប្បាយតកតងកាត់រូបតាសីលសាធនៈដែរតែក្រោយមកលោកបានលើកឧទាហរណ៍គឺទម្រង់ប្រយោគកតវិជ្ជាហើយមានសីលស័ព្ទនៅក្នុងរូបកហៈតាមរាសាធនៈអត់មានសីលស័ព្ទទេប៉ុន្តែអត្តរបស់សីលស័ព្ទនៅតែតាមមកដោយសមាសរូបតាសីលសាធនៈដែរអញ្ចឹងក៏នៅតែហៅថាតាសីលសាធនៈទៅហើយបើសមាសរូបពេលប្រែសាធនៈគេលោកឲ្យយកពីអីខ្លះមកប្រែអ្នកមានជាប្រកក្តីឬមានជាប្រកក្តីពីពីអ្នកមានមានចុចចុចជាប្រកក្តីហើយអ្នកឬមានជាប្រកមានចុចចុចជាប្រកក្តីចុងក្រោយជាប្រកក្តីប្រែជាបើកម្មរូបប្រើដោយប្រើតាមមានដៅប្រកដីតាមប្រកដីណាតែនេះយកតាមដោយសារមានដៅករណៈមួយណាកណ្ដាអ្នករួងរឿងដោយកុសលកម្មបត់តាមប្រកដីមនុស្សម្នាក់ហ្នឹងរួងរឿងថ្នាក់ទៀបដែរមិនខ្ពស់ប្រហែលបើរួងរឿងដោយមគ្គផលអាហ្នឹងប្រារយៈបដោយនេះត្រឹមបណ្ឌិតលោកយៈរឿងរឿងឲ្យកុសលកម្មបត់ហ្នឹងបណ្ឌិតណាព្រោះព្រះអង្គយកកុសលកម្មបត់ហ្នឹងទៅជាគ្រឿងវាស់ឲ្យដឹងថាបណ្ឌិតឬអត់កណ្ដាជាមលើកប៉ុណ្ណឹងចុះចូលមេរៀនមេរៀនថ្ងៃនេះសង្ឃឹមថាចប់ពុណារិនកណ្ដាសង្ឃឹមណាអីយើងរៀនអក្សរកេតកៈចប់ហើយចប់ហើយហើយអ្នកសិក្សាភ្លេចអស់ហើយនៅភ្លេចអក្សរអស់មិនតភ្លេចទីស្រងអក្សរមានគ្រឿងប្រដាប់សម្រាប់សម្គាល់ប៉ុន្មានគឺមានបទការអត់បញ្ញាបរិស័ទធៀបវិជ្ជាអក្សរបរិស័ទយេវិជ្ជាចុងក្រោយនឹងតិចម្លេះ
វិភ័តកាលបត់វចនៈពុរិស័កធាតវាចកបច្ច័យដាក់ឲ្យដាច់ដាច់ចឹងទៅណាមកដល់កេតកៈចែកជា2ណាគឺជានាមកេតកៈ1ណាហើយនាមកេតកៈក្តីកិរិយាកេតកៈក្តីយើងរំលឹករាល់ថ្ងៃកិរិយាកេតកៈយើងរំលឹកត្រង់ណាត្រង់វិជ្ជាលេខណាត្រង់វាខ្ចាំងវាចៈលេខវិជ្ជាលេខគ្នាយើងប្រើវាខ្ចាំងនោះនោះកេតកៈកិរិយាកេតកៈហើយនាមកេតកៈកេតកៈរូបខសាធនៈណាត្រង់ចងរូបខនេះសាធនៈកណ្ដាហើយនៅរាល់ថ្ងៃគិតមិនឲ្យវានៅរាល់ថ្ងៃចឹងទៅអើយរឿងនឹងចឹងចុះបាទអកណ្ដាឥឡូវយើងរៀនឧណាតិណាតើចោលទៅវិញអូកែចប់កែកែចប់កណ្ដាតាឥឡូវឧណាតិព្រះពុទ្ធវង្សលើកបច្ច័យមកប្រមាណ25តួគឺអូនរឿងនោះមលយៈយានអ្នកលៀនអ្នកតតិមេនិមេត្រង្គភតិអតិកៈគិរិអលៈទុគិវរៈគុរៈលោកនោះឧសកឧសកនោះសតិសតណាតនាតិយៈគិរិណង្គយៈតេអិយិទេរៈធៈធៈអតិកមកតិកៃកៈអ៊ីរៈអិយិទេរៈអលៈលៈអ៊ីរៈអ៊ីវរៈអ៊ីរៈអូរ៉េអូរ៉េណូសសនុសអ៊ីសចាំចាំឥឡូវយើងរៀនទុណាចឹងហ្នឹងរៀនទុថ្ងៃណាបទុនៅក្នុងឧបសគ្គទុក្រកំឡោកំរលំបាកវិបាកណាតែទុនេះមែនទេទុហើយនិមន្តផ្ទៀងទុបច្ច័យមានវិធីទុកទាំងធាតទាំងបច្ច័យឲ្យគង់រូបនៅឧទាហរណ៍ទុកខੰងអតតេអនុភវតេអេតេណតេអត្តុបញ្ញធនៈវត្ថុវត្ថុសម្រាប់ចងជាគ្រឿងស៊ីនៅទុកគឺថាជាគ្រឿងរងនៅទុកនៃជន់ខ្នោះកតរូបករណសាធនៈទុកខវេទនាំងតតិតេតេតន្តុធម្មជាតាតតុធម្មជាតិតាំងធម្មជាតិឲ្យនៅទុក្ខវេទនារោគដំណួយពឹសកតរូបកតុសាធនៈអូទុបច្ច័យមានរូបមន្តប៉ុណ្ណឹងណែឧទាហរណ៍ទី1ក្តីឧទាហរណ៍ទី2ក្តីដូចជាអត់មានអីខុសគ្នាទេអត់មានអត់មានទេខុសតែធានណែខុសតែធាននេះគាត់អឺគាត់បើតាមកន្លងនៃការសរសេរតស្ដេតសរសេរបែបនេះសម្ដែងឃើញថាទូបច្ច័យនឹងគាត់ចូលចិត្តតែធៀបណាដែលមានអសតោជាទីបំផុតណាណាតែទូនអេអសមានតអនុភ័ណ្ឌកណាតកណាតបច្ច័យអត់តបច្ច័យ
ហ្នឹងប៉ុណ្ណឹងហើយមើលទៅគងរូបអត់មានអីពិបាកមើលទេរឿងថ្មីក៏ស្រួលរឿងចាស់នឹកថាបីនេះរឿងចាស់រឿងចាស់វាមានច្រើនផ្នែកមានផ្នែកខ្លះមានផ្នែកមើលចំណងជើងរោគចំនួនសេចក្តីរបស់អត្ថបទកសុគលនៅសេចក្តីនីមួយៗក្នុងអត្ថបទហ្នឹងរបស់អត្ថបទហ្នឹងនឹងលើកសេចក្តីនីមួយៗមកអធិបាយវិភាគវែកញែកកណាឥឡូវទាំងអស់ហ្នឹងមិនស្រួលប្រមាណទេយើងរំលឹកមួយចុះតែវិធីប្រែទេបានវិធីប្រែហ្នឹងលូនប្រយោគបដាយណាណាតោះឧទាហរណ៍ទី1ណាសំកាសបដាយចណោរិជនអតតិតៃស៊ីណាទុកខាងនៅទុកទីទុកទុកឆ្លងចណោពីហើយដែរចណោទៅចណោរិជនចណោរិជនអតតិតៃស៊ីទុកខាងនៅទុកនឹងប្រែអញ្ចឹងចាំថៃប្រហែលជួបទៅក៏ប្រែទៅថៃប្រែចឹងកម្មខៃក៏បានប្រែខៃហើយចាំប្រែទុកខាងក៏បានចឹងប្រែខាងសូមម្ដងចណោរិជនអតតិតៃស៊ីអតតិគឺថាអនុភវតិអនុភវតិតៃដោយទុកខាងទៅទុកអេតេអ្នកបន្តអ្នកវត្ថុណាដោយវត្ថុណាសម្រាប់ចងនេះអិតិព្រោះហេតុដូច្នោះបន្តអ្នកវត្ថុរីវត្ថុសម្រាប់ចងតាំងនោះអតុឈ្មោះថាអតុបន្តអ្នកវត្ថុរីវត្ថុសម្រាប់ចងអតុជាគ្រឿងរងនៅទុកនៃជនកណ្ដាសាធុតោះទី2អាយទី2ស្រួលមហាហើយទី2តាកងអឺអត់ទៅអត់ទៅបោះចោលហើយមុនប្រែមិញបាទតោះមុនទុក្ខវេទនាទុក្ខវេទនានៅទុក្ខវេទនាអូណែអីនេះប្រែតាបានណាធម្មជាតិតាំងយ៉ាងមិនឆ្លងធម្មជាតិតាំងនេះធម្មជាតិយ៉ាងណាទុក្ខវេទនេះឡងតតិតេតែហើយទុក្ខវេទនានៅទុក្ខវេទនាពិតព្រោះហេតុដូច្នោះធម្មជាតិតាំងនេះធម្មជាតិតាំងនោះទុកទុកឈ្មោះថាទុកទុកធម្មជាតិតាំងនេះធម្មជាតិទុកទុកតតុតតុតតុណាខំរត់ទុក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 ឈ្មោះឈ្មោះធម្មជាតិតាំងនេះធម្មជាតិតតុឲ្យនឹងទុកវេទនាអេអត់ចាំថាសាធនីអីនោះណែកាត់ទុកគេធ្វើម៉េចដាក់ពាក្យអ្នកបើដាក់មិនព្រោះទេមិនបាច់ដាក់ទេបាច់ដាក់អត់ព្រោះអ្នកធម្មជាតិអ្នកមិនធម្មជាតិអ្នកនេះទៅទៀតអូអីវរៈតិចទៀតនេះអីវរៈពីវរៈបច្ច័យមានវិធីទុកទាំងធាតទាំងបច្ច័យឲ្យគង់រូបនៅហើយច្រើនចុះអំពីមុខធាតទូលឧទាហរណ៍ចៃយតៃតិចៃវរង្គវត្ថង្គសម្ពុតដែលបបិចិត្តសន្សំ
កម្មរូបកម្មសត្វនេះអថវិចយិតពន្តិចៃវរង្គវត្តហង្សឬថាសម្ពុតដែលបបចិត្តគួសន្សំកម្មរូបកម្មសត្វនេះទុកទាំងធាតទាំងបច្ច័យឲ្យគង់រូបនៅហើយច្រើនតែចុះអំពីមុខធាតតូលហើយឃើញចៃវរង្គគង់ហ្នឹងនេះចុះបាត់អីរបស់ធាតនោះមិនថាគង់គឺចេកធាតនឹងអីវរៈមិនចឹងតែឥឡូវបាត់អីរបស់ធាតបាត់ហើយមិនថាគង់រូបទីនេះគឺសំដៅមិនខ្លះធាតទៅជារូបដតេតែរឿងបាត់នឹងបាត់តាមណាសន្ធិទេគឺនៅពេលអីជួបអីទេណាមិនមែនបាត់ដោយអំណាចក្បួនផ្លាស់ធាតទេចេកធាតណែចេកធាតហើយលោកបរិហារវកហៈពីរបែបណាបែបទី1វកហៈទី1គេហៅឈ្មោះថាម៉េចសកតិអសពតិវកហៈកណាអពតិវកហៈឬអសពតិវកហៈណាវកហៈដោយប្រើបទដតីមិនមែនកេតកៈដោយខ្លួនណាទី2សពតិគឺវកហៈដោយបទរបស់ខ្លួនបាទន័យថាជាកេតកៈដូចគ្នាសពតិអសតិកណាតែបងខ្លួនអសពតិយកបដតិមកចោលមិនមែនរបស់ខ្លួនយកបដមិនមែនរបស់ខ្លួនមួយណាមចុះចៃយតិតិនោះវាមិនអាចារ្យមិនមែនគេតកែណាហើយចៃតាពាំងនោះមិនគេតកាហើយសាធនៈចៃវរង្គគេតកាដូចគ្នាមិនចឹងចៃតាពាំងគេតកាចៃយតិជាកណាកណាអញ្ចឹងខណៈលោកចង់បរិຫານបែបភាពនៃការចងរូបវគ្គប៉ុណ្្នឹងឯងថាបានពីរបែបកណ្ណាអញ្ចឹងអថវានេះនិយាយពីថាឡើងលើមួយបែបមកក្រោមនេះមួយបែបទៀតកណ្ណាអញ្ចឹងថ្ងៃក្រោយអ្នកសិក្សាច្បាស់នឹងចិត្តទៅពេលចងរូបវគ្គប្រើកិរិយាអក្សរក៏បានកិរិយាកិតកក៏បានប្រើកិរិយាកាត់ក៏បានឬប្រើកិតកិរិយាក៏បានហើយមានអីលំបាកអត់មានទេណាហើយវិធីប្រែមានអីលំបាកកម្មរូបកម្មសាតេនេះណាប្រែទៅប្រយឡើងប្រយឡើងអត់ទៅគោរបស់ហាក់ទៅលោកនៅតែប្រែមិនរួចហ្នឹងជំនឿហ៊ានតែឲ្យប្រែប្រែរួចទេហើយអត់តវ៉ាកណាទៀតណាថាកណាថាស្រួលហើយស្រួលហើយទៅមុខលហោសងៀមសងំចាំយកពីតែស្រួលនឹងដាក់ខ្លួនដែរអាឥឡូវមើលការប៉ិនមើលលោតរួចអត់ឃើញកម្មវិធីកាត់ដូចវិញណារួចអ្ហាវិញមុនលោតអឺដើម្បីកណាត់ជឿលោតមើលដាក់មួយឲ្យហូរដូចទឹកអត់បាក់ទៅនោះមកញ៉ាំសមកាកណាត់អាយ៉ាយ៉ាងវត្ថុរីវត្ថុឯណាបបជីតេអ្នកដែលបបអវថាំងយ៉ាងដាក់ឲ្យហើយហ្នឹងយ៉ាងវថាំងរីសម្ពតឯណាបបជីតេអ្នកដែលបបចិត្តចៃយតេចៃយតេសន្សំមកទៀតតិប្រហែលដូច្នោះតាំងវថាំងរីសម្ពតនោះចៃវរាំងឈ្មោះចៃវរៈវថាំងរីសម្ពតចៃវរាំងដែលបបចិត្តត្រូវសន្សំតែបបចិត្តសន្សំអ
ដែរបានរួចអានស្ដាប់សំនួនតើអត់បានទេណែអាឡៃមិនទៅទៀតស្ដាប់សំនួនលោកលោកប្រែតាភ័យបណ្ដាណាមិនប្រែមិនប្រែទាំងស្រឡាញ់ចិត្តផងណាអានច្បាស់ល្អណាស់ស្កត់ស្កត់ចឹងណាក្រណបានម៉ូតបុរាណមួយគួរចាប់អារម្មណ៍អោសអោសដូចមនុស្សអស់កម្លាំងតែដល់យូរទៅមុខទៀតអូរៈអូរៈបច្ច័យមានវិធីទុកទាំងធាតទាំងបច្ច័យឲ្យគង់រូបនៅឧទាហរណ៍អត្តណោកញ្ញាទេហេអញ្ញាញកញ្ញាទេហៈហៈកនទេហងកបតិហនតិហង្សតិតិកបុរោវត្ថុវិសេសោវត្ថុវិសេសមានមាននៅក្លិនឯទៀតដែលក្លិននៃខ្លួនកបោកតរូបកតសាធនៈកបោកបិសង្ក្រោតិតិកករោរោអូយកៀងកករោរោជាណូជួនអ្នកធ្វើនៅអំពើអាក្រក់កតរូបកតុសាធនៈនិយាយហ្នឹងគង់រូបគង់អឺទាំងគង់រូបទាំងធាតទាំងបច្ច័យស្រួលទៀតហើយឧទាហរណ៍សោះកតរូបកតុសាធនៈរឿងចាស់ក៏មិនលំបាករឿងថ្មីក៏មិនលំបាកណាណែរឿងចាស់ក៏មិនលំបាករឿងថ្មីក៏មិនលំបាកអញ្ចឹងគិតមិនប្រែហ្មងណាប្រែបណ្ដោយតោះសុំម្ដងទៀតក្រាស់មុនមែនសុំម្ដងទៀតទេសុំមួយទៀតម្ដងទៀតបាក់បើកទៅរាល់ថ្មីអេអាចាស់បាត់ពុវិសេសោរីបាត់ពុវិសេយូឯណាកាប់តេតែមកខ្លាំងតែមកខ្លាំងមកខ្លាំងកាប់តេអឺបៀនកាប់តេអឺកាប់តេនេះកាប់បៈនេះកន្លែងខ្លះប្រែថាខ្ញាល់ខ្ញាល់ញ៉ាំខ្ញាល់ណាខ្ញាល់ញ៉ាំខាត់មានបំផ្លាញរោគឬញ៉ាំបំផ្លាញបាទខ្ញុំអត់ថាបំផ្លាញរោគអូបំតេបំផ្លាញបៀនអត់តែគឺថាអានតិតែសម្លាយមានខ្លាំងអញ្ញាតិតែតោះអស់មានផងទេតោះអស់អូទៅទៀតអានតិតែមានខ្លាំងអញ្ញាតិគឺថាហឹងសតិហឹងសតិហឹងសតិប្រមេអហាព័ន្ធធាំងនៅខ្លាំងអញ្ញាតិតែកម្មាធិអ្នកនៅខ្លួនវត្ថុវិសេសោរីវត្ថុសោនោះវត្ថុវិសេសវត្ថុវិសេសវត្ថុវិសេសោរីវត្ថុវិសេសសោនោះកាប់ពងរោណាកាប់ពងរោជួថាកាប់ពងរោវត្ថុវិសេសោរីវត្ថុវិសេសកាប់ពងរោមានមានមកប៉ុនទៀតតើប៉ុនខ្លួនទេណាសំនៀងនេះរៀងសង្ឃឹមប៉ុន្តែត្រូវព្យាយាមច្រើនទៀតណាមិនដូចសំនៀងសាគួងទេ
តាឧទាហរណ៍ទី2ណាសុំកាសបាទកាសចំណូលរៀបចំយោឯណាក្រោតេតៃធ្វើកពិសាំងនៅសិក្ដីអក្រក់ពីតេព្រោះហេតុដូច្នោះចំណូលរៀបចំសោនោះក៏រោដល់ពោះថាក៏រោលចំណូលរៀបចំក៏រោដល់អ្នកធ្វើនៅអំពើអក្រក់កាសសាធុនេះទៅទៀតនោះអូចិត្តអស់ហើយហ្នឹងនេះពិតជាចប់មែនទេចេញមុនមកចេញមុនមកតែណានោះនោះបច្ច័យច្រើនចុះជាមួយនឹងធាតុទូលមានវិធីទុកទាំងធាតុទាំងបច្ច័យឲ្យគង់រូបនៅស្រួលទេណាឧទាហរណ៍បសវិយតៃតេសោនុចណោជួនដែលបៃតាបង្កើតណាកូនសោនុកូនកកម្មរូបកម្មសាធនៈវច្ឆັງធាយេតេបាយេតៃតេទេនុគាវីមេកោអ្នកញ៉ាំងកូនហើយបើមេកោទឹកដោះកតរូបកតុសាធនៈគង់រូបមែនទេសោនុសោធាតមែនទេណាហើយទេនុទេនុមកធាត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 គណាធាតធាតផ្លាស់ជាទេនោះគឺដាក់តាមលំនៅរបស់ធាតទេដែលធាផ្លាស់ជាទេស្រាប់តែអេថាគួងហើយឥឡូវមិនផ្លាស់ហ្នឹងគេដំណើររបស់ធាតរបស់គេធម្មជាតិធាតរបស់គេដូចជាសពដ្ឋគេគីចឹងណាសង្កាត់តាមវិការៈនេះស្រាប់អោះនេះហើយបើយើងនិយាយទៅមូលគេថាផ្លាស់ធាតផ្លាស់ធាធាធាតជាទេបើនិយាយអីនិយាយរឿងផ្លាស់អាយផ្លាស់អាជាអេហើយវិការៈគឺវិការៈហ្នឹងគឺធ្វើឲ្យផ្លែងផ្លែកជ្រុលមកមែនផ្លែងបែបប្រតិតារឿងថ្មីនិយាយប៉ុណ្ណឹងរឿងចាស់យកតែរឿងប្រែមួយទៀតមកអនុវត្តតាណាទាំង2តែមកទៅមានអីបាក់ហោះចំណូលរីជនយកឯណាអឺឡើយណាអឺហើយគេមានកន្លែងគេឲ្យដឹងអស់ហើយអត់មានខ្វះទេចំណូលរីជនយកឯណាបេតរាគឺបៃតាបសវិយតិរមែកបង្កើតអ៊ីតេព្រោះហេតុដូច្នោះចណោចណោរីជនតាំងនោះតាំងនោះអូចណោចណោហេតុតាំងហ្នឹងសោនុស្មោះថាសោនុចណោរីជនសោនុជនដែលបង្កើតអីជនដែលបៃតាបង្កើតកណាកណាទៅទី2ទៅយោគាវីរីយោមកតាយាគាវីរីមេកោឯណាវច្ឆັງញងកូនវច្ឆັງវច្ឆັງញងកូនធារេតេធាយេឯធាយេតេឲ្យទ្រូទ្រង់ឲ្យឲ្យបើកធាយេតេឲ្យទ្រង់ឲ្យបើក
ធារេតិគឺថាបាយេតិបាយេតិរមែងឲ្យបើកអេតិប្រហែលដូចនោះថេនុឈ្មោះថាអាអេតិប្រហែលដូចនោះជាវីរីកោសារីមេកោសាវីមេកោសានុថេនុឈ្មោះថាថេនុគេវីរីមេកោថេនុអ្នកញ៉ាំកូនកោឲ្យបោកអូមិនរលូនទេណាតោះរីរីទៅរលូនតាទៅទៅទៀតណោណោបច្ច័យមានវិធីຕົកណោឲ្យគួងរូបនៅហើយប្រតិធិធឬផ្លាស់ស្រៈរបស់ធាតឬក៏លុបទីបំផុតធាតខ្លះក៏បានអូបានមិន3ណាគួងរូប1ប្រតិដើមធាត1ផ្លាស់ស្រៈធាត1លុប1ទៀត4គណៈលុបយកតែមានឬយកតែមួយទេឬយកតែមួយណាបានន័យថាធ្វើមួយណាក៏បានអញ្ចឹងណាបាន3វិធីណាឧទាហរណ៍រេតិបសវតិតិរេណោវត្ថុវត្ថុទៅហុយទៅលំអងធូលីកតរូបកតុសាធនៈខនិតាពោតិខាណោឆណៈរខៈឆណៈរខៈខន្ធោដើមឈើដាច់ដែលជួនគោះកោះចេញដង្គួតកម្មរូបកម្មសាធនៈធាតិតបតៃតិភាណោទេវបុតោទេវបុតអ្នកបំភ្លឺព្រះតិតកតរូបកតុសាធនៈវេតិបវតតៃតិវេណោរខៈវិសេសោរខៈវិសេសប្រព្រឹត្តទៅគឺថាសាយទៅដើមឫស្សីកតរូបកតុសាធនៈលើទៅហោះទាំង3ណាលើឧទាហរណ៍ទុកណោ4ណាមើលើឧទាហរណ៍ទុកណោ1រេណោណាទុកណោទាំងអស់ណោទុកជាបាក់គោរូបទី1គោរូបទាំងធាតុអូប្រតិប្រតិធាតុអញ្ចឹងរេណោនេះមកពីរិទ្ធិតាណារិទ្ធិតាយើងប្រតិពីមកចឹងណោបូទៅស្អីហើយខណោមកពីខណៈធាតុអូប្រតិលុបចុងធាតុទៀតណោបូស្អីទី3ភាណោភាធាតុណាអញ្ចឹងលោកលើកលើសមួយភាស្រៈមានស្រៈទីខៈស្រាប់អញ្ចឹងមិនបាច់ប្រតិមកដល់វេណោវិធាតុវិឬវេធាតុនេះបាទមែននេះវេតិវាធាតុដឹកប៉ុន្តែនេះដល់ឃ្លាណាយដល់ឃ្លាអីគេដល់ឃ្លា
ឃ្លាថាម៉េចវិធានក្លាស្រៈឬលុបសង្កោក្លាស្រៈឬលុបទីពុទ្ធធានក្លាស្រៈឬលុបទីពុទ្ធធានចូលលក្ខណៈផ្លាស់អានេះលក្ខណៈប្រតិផ្លាស់វិធានណាវេណុផ្លាស់ធានអ៊ីជាអេវិធានណុសេកណ្ដាតោះចាប់ហើយចឹងរកឃើញអស់រកអ្នកប្រែនទី1កណ្ដាមុតវត្ថុទីវត្ថុយ៉ាងណាត្រីតិតែងទៅតែងដល់ត្រីតិគឺថាបសសវតិតបសសវតិបសសវតិតែងប្រព្រឹត្តទៅតែក៏ហើយដូចនោះវត្ថុឯវត្ថុខាងនោះរេណូឈ្មោះថារេណូវត្ថុឯវត្ថុរេណូទៅសុខានហុយទៅទៅហុយទៅទៅហុយទៅកណាតាកណាសាធុទី2ដើមឈើដាច់យកឲ្យណាចំណែកអ្នកគឺជនខនិតពោគាត់3គាត់ចេញក៏3គាត់ចេញអតិព្រោះហេតុដូច្នោះឈិនរូបខៈខន្ធោរីដើមឈើដាច់សោនោះខនុឈ្មោះថាខានុឈិនរូបខៈខន្ធោរីដើមឈើដាច់ខានុដែលជន់គួរគាត់ចេញកណ្ដាសាគងលឺគេរីរីហើយមិនទៅមានអត់ទៅអត់ស្រូវកែផែអត់ស្រូវបកែហ្នឹងបានគេឲ្យហាត់ហ៎បើបកែហើយមិនហាត់ទៅអីគេឲ្យអ្នកអត់ស្រូវបកែហ្នឹងឯងពេលនេះគេចង់បដោះអ្នកអត់ស្រូវហ្នឹងឯងឯដាក់ក្បាលមិនចេញក្រៅនោះមិនលឺហ្នឹងឯងដល់រកតែនេះដល់ណាទីនេះទីតែទីនេះទេវបតតោរីទេវបតភាសតិផ្សាយអេភាតិដែរភាតិភាតិផ្សាយចាំតែកណ្ដាភាតិផ្សាយភាតិទីថាទីបតិបំភ្លឺអើខុសក្បួនខុសក្បួនទេវបតតរីទេវបតយោឯណាហេសតិភេតិភ្លឺភ្លឺរុងរឿងភ្លឺរុងរឿងភេតិគឺថាទីបតិទីបតិបំភ្លឺអតិប្រហេតដូច្នោះសោទេវបតតរីទេវបតនោះហៀណុកឈ្មោះហៀណុកទេវបតតរីទេវបតហៀណុកអ្នកភ្លឺអ្នករងរៀងគេយកគេឲ្យអត់យកអត់បំភ្លឺអត់បំភ្លឺកណ្ដាអ្នកបំភ្លឺកណ្ដាអស់ហើយតា
ទីបញ្ចប់ក្រាសាធុមើលទៅគាត់រសាយមែនគាត់គាត់ដោះទំពាំងណាទៅបែកគុំរហូតទៅសាទៅឡើយទៅទីណាឧស្សាឧស្សាបច្ច័យចុះសំដែរមិនមិនទេតោះសូឡៃខានោះកណ្ដាអណធិធអីវិញគេខណៈធិធកណ្ដាយកអោខណៈមុនកណ្ដាហើយលុបទីផុតធិធប្រតិទៀតប្រតិផងលុបទីផុតធិធផងកណ្ដាកណ្ដាអត់ទេកណ្ដាចូលកម្មវិធីនេះគឺរត់ទៀតកណ្ដាកណ្ដាមកទីសូលឬសូរ៉េណុកនឹងមួយនឹងវ៉េណុកវ៉េណុកត្រង់នេះជាក្រុមយើងកំណត់ដូចបានថាវាជាវិធានឬក៏រិទ្ធិរិទ្ធិនឹងវិធានកំណត់បានហើយកណ្ដាកណ្ដាវាយើងព្រោះរឹងសុខកាសូរ៉េណុកអានោះយើងមិនអាចធ្វើមកវារិទ្ធិបានអូអកលេសកលេសនឹងនៅក្នុងនៃប៉ាន់ស្មាត់នេះបានដោយសារអីដោយសារអេនឹងវាអាចមកពីអ៊ីក៏បានអ៊ីក៏បានកណ្ដាដឹងប៉ាន់ស្មាត់បានដល់ពេលយើងទៅឃើញកំពីកំណត់ជាក់លាក់យើងលែងប៉ាន់ស្មាត់ហើយព្រោះអីព្រោះថារីអាចមានអាចផ្សេងរីអាចផ្សេងហើយអាចណាដូចថារីមានអាចដូចតែយើងក៏ដូចតែកំពីនេះយកឬវិទៅជាធាតមានអាចដូចកំពីយកអញ្ចឹងណាហើយបើយើងទៅសង្កេតទៅឃើញថារីទៅមានអាចដូចដែលកំពីនេះចង់បានអញ្ចឹងយើងកំណត់ថាអូរីអញ្ចឹងតែយើងបើសិនជាកំពីលោកថាយើងស្មានដល់ទេកណ្ណាកំពីថាយើងថាពីផ្លូវនឹងឯងហើយប្រាប់គេថានេះខ្ញុំស្មានទេកណ្ណាស្មានតាចង់ថាឋានៈវាបានពីរបានកណ្ណាកណ្ណាហើយទៅក៏ណារេឬរីវិឬវីណាអរគុណគេសង្ឃោះគឺយករីវិញមកកណ្ណារីអីវិញវិញមានអត់ផ្សេងកណ្ណាសាធុឥឡូវខ្ញុំទៅទីឧស្សាឧស្សាបច្ច័យចុះបានចំពោះតែមនធាតមួយប៉ុណ្ណោះអូស្រួលណាស់ឧទាហរណ៍ការណាការណੰមនតិជានិតិតិមនុសោសត្តវិសេសោសត្វវិសេសអ្នកដឹងនៅហេតុគួរនឹងហេតុមិនគួរមនុស្សកាត់រូបកាត់សត្វនេះចំពោះហើយគង់រូបទៀតហ៎ដល់ចុះស្រួលណាស្រួលមកស្រួលក្នុងការផ្លិចណាគួរតែមួយណងាយខ្ញុំប្រាប់ថាសត្តវិសេសោឬសត្វវិសេសយោឯណាមេនតិតែងដឹងតែងឲ្យទៅមេនតិគឺថាជានិតិ
ជានិតិរមែងដឹងការណាការណังនៅហេតុគួនិងហេតុមិនគួអិតិព្រោះហេតុដូច្នោះសត្វតាវិសេសសោរិសត្វវិសេសសោនោះមគ្គនោះសោឈ្មោះមនុស្សៈណាចប់ហើយយើងប្រែអាអត្តរបស់សាធនៈខ្ញុំប្រែថាសត្វតាវិសេសសោរិសត្វវិសេសមនុស្សោអ្នកដឹងនៅហេតុគួនឹងហេតុមិនគួណាហេតុគួនឹងមិនគួយើងឥឡូវបើនិយាយពីរឿងដឹងដូចជាមានដែរប៉ុន្តែវាទៅធ្វើបំពេញអាហ្នឹងមិនទៅវិញដឹងហើយឮហើយថារឿងហ្នឹងមិនគួរទេប៉ុន្តែទៅធ្វើឥឡូវគិតមិនវិញមនុស្សឬអត់ចាំអីដល់គេថាចូលមកហាប់ផ្សេងទៀតចឹងឲ្យឈ្មោះឲ្យឈ្មោះថ្មីច្បាច់ទៅវិញតាមកណ្ដាលយន្តដូចថាប្រសិនបើមកគាត់ឯងថាគ្រប់ធัวឬអីនោះជាមនុស្សមែនទេណាតែដូចក្នុងន័យដែលសាស្ត្រពុទ្ធអង្គសំដែងទៅលោកវេទឆានណៅគ្រប់ស្តេតតោជាដើមកណ្ដាលអអានឹងទម្លាក់តាមនឹងតម្លាំងតាមនឹងណាក្រៅហ្នឹងហើយក្រៅណាយល់កណ្ណាកណ្ណាទម្លាក់នឹងតម្លាំងតម្លាំងទៅជាមនុស្សសតិវោណាហើយតម្លាំងមនុស្សសតិវោហើយមកនៅកណ្ដាលមនុស្សសមនុស្សសោក្រៅណាណាហើយធ្លាក់ទៅពីនឹងទៅមនុស្សសតិរិឆាមនុស្សសបែតោមនុស្សនេរយកោអាធ្ងន់ជាងគេអានោះនេរយកោនេះមែនមនុស្សតិចតិចអូនេះហើយមនុស្សតិចតិចមនុស្សកដាលមនុស្សសាមសាកដាលចឹងប៉ុណ្ណឹងចាអុសៈណាវងកញ្ចក់នុសៈបាននេះទៅម៉េចលោកដាក់ចឹងបាទន័យថាវាបច្ច័យមួយតួនោះមានរូបពីររូបឧស្សាហ៍មួយរូបនុស្សាហ៍មួយគេរូបមួយណាក៏បានបច្ច័យនេះចោះបានចំពោះតែអំពីមុខមនធាតមួយប៉ុណ្ណោះទេដែរស្រួលទេដែរនុស្សាហ៍លុបអ្នកនៅឧស្សាហ៍ឧទាហរណ៍អត្តាខវត្តអត្ថាណថੰមនតិជានិតិតិមានុសោអូមានុស្សាហ៍និងមានុស្សាហ៍ណាឃើញមានប្រើតែក្នុងរូបពីរមានឧស្សាហ៍ណាសត្តវិសេសសោសត្វវិសេសអ្នកដឹងនៅហេតុជាប្រយោជន៍និងហេតុមិនមែនជាប្រយោជន៍កតរូបកតុសាធនៈឥឡូវប្រើចំពោះតែមនធាតហើយគួងរូបទៀតដូចជាគ្មានអីនិយាយទេមានតិចៗតាមទៀតអូមានុសោមានតិចៗមែនមានអ្នកទីខែតាវទៀតតែអរគុណគាត់សង្កល់បានទេហើយមានវងក្រចកទៀតតែនិយាយខុសលេខយោយោថាមគ្គនុសោមាននុសោនេះនៅមាននៃដតីទៀតចូលមើលបល័យវាកថ្នាក់ខ្ពស់របស់យើងអ្នកតែងត្រង់នាមអកិតកៈឧស្សៈអូលោកតែងអាវិជ្ជាខុសខ្ពស់មួយទៀតតែមើលនៅដល់ការ
ឥឡូវសុភើនឹងលើណាកណ្ដាលបាត់តាមពីសម័យពលពលដល់ដល់កណ្ដាលអត់ដឹងដែរព្រោះកណ្ដាលមិនមែនអ្នកស្រាវជ្រាវគាត់នៅសាលបច្ច័យបរិយោសាណាបរិយោសាណាអ៊ីសាអ៊ីសាបច្ច័យមានវិធីទុកតែធាតទាំងបច្ច័យឲ្យគង់រូបនៅឧទាហរណ៍មេត្តាបេតោញ៉ងហតិយ៉ាងបរេតៃតិពុរិសោជានោជួនអ្នកញ៉ាំងហារតីនៃមេដានិងបេដាឲ្យពេញបរោះកតរូបកតសាទនៈតេមិយតេតិមិសੰងសេចក្តីងងឹតភាវរូបភាវសាទនៈសពពុសខោបាត់សាសោសសរេហេសុនេតាពីហង្សតាពីតិសុនិសាអថៃស្ត្រីដែលម្ដាយក្មេកនិងឪពុកក្មេកគួរបៀតបៀនបានកូនរកកូនប្រសាស្រីកម្មរូបកម្មសាធនៈកាលនេះឡើង4វិសេសតារោអូកាលនេះអទាំងធាតុទាំងបច្ច័យគង់រូបនៅហ៎ហើយលោកលោកឧទាហរណ៍ប្រហែល3ឧទាហរណ៍ទី1ចង់និយាយរឿងអីណាកាត់ទៅរូបណាឧទាហរណ៍ទី2ទៅរូបឧទាហរណ៍ទី3ឡើយណាប្រពុទ្ធពុគិតក្រណ្ដាឬថាបានជំនួយពីសម្ដេចជូណាតដោយសារលោកបើសុភ័យកចៃនុបឋមឬថាសង្ខេបពីកចៃនុបឋមឬកចៃនុបឋមមាន2ភាគ3នេះលោកចាំបញ្ជាក់ថាម៉េចណាចាំបញ្ជាក់ថាឧទាហរណ៍3ហ្នឹងចាំបញ្ជាក់ថាឧណាទីបច្ច័យហ្នឹងគឺចុះបានក្នុងរូបពុគ្គហទាំង3ណាកាលជួយរំលឹកប៉ុណ្ណឹងឯងចុងក្រោយថាប្រយោសានលោកជួយរំលឹកណាកណ្ដាលហើយនឹងរូបមេរៀនថ្មីមើលពុរិសោពរធាតអិសបច្ច័យហើយទៀតតេមិសੰងតេមៈធាតអិសបច្ច័យសុនិសាសុធាតណាបច្ច័យអិសបច្ច័យណានៅក្នុងពុសុធានណាណាអញ្ចឹងរឿងថ្មីមើលប៉ុណ្ណឹងដើម្បីកុំឲ្យដាច់អាឡ័យពេកពីមេរៀនយើងដឹកមេរៀនចាស់ទាំងអស់ទៅមកណាបាទបរិះណាអាចឡើងមកលើកទាំងអស់មកមេរៀនចាស់មានអីខ្លះនិយាយទាំងអស់មកហើយមានអីជំហាននៃការសង្កេតមេរៀនប្រមាណជំហានចេញមកទៅហើយចុះចចង់ទៅសួរថាចុះកូនប្រុសធ្វើម៉ែទាំងទ្រុងពេញម៉ែណែនតន់ចង់មកកាក់ផ្សេងនេះគេនិយាយជាធម្មតាអញ្ចឹងណាគណនៅមានអ្នកផ្លាយផ្លាយទៀតរំលឹកតែវិធីសង្កេតមេរៀនគ្រូគឺក៏មិនវិញដឹកដល់ណាវិធីសង្កេតមេរៀនទាំង4ជំហានដាក់ទៅទាំងអស់
បួនហៀនណាសាក់មើលសមត្ថភាពដល់ទី4អត់ហ្នឹងណាសំកាសពីលោកគ្រូនេះអត់ទេទាំងនៅក្នុងថ្នាក់ទាំងនៅក្នុង Zoom ហ្នឹងដើម្បីបានឱកាសសង្កេតមេរៀនណាអញ្ចឹងអត្តបទនេះណាសំទុះមុននឹងសង្កេតមេរៀនខ្ញុំកណារំលឹកជំហានក្នុងការសង្កេតទី1ណាមើលចំណងជើងមានប្រហែលជំហានណាឲ្យសំទុះមាន4ជំហានកណាក្នុងការសង្កេតមេរៀនមាន4ជំហានណាជំហានទី1ហ្នឹងមើលចំណងជើងជំហានទី2រົບចំនួនសេចក្តីរបស់អត្តបទចំនួនជំហានទី3ណាកត់សម្គាល់សេចក្តីនីមួយៗរបស់អត្តបទជំហានទី4ណាលើកសេចក្តីនីមួយៗរបស់អត្តបទហ្នឹងមកវិភាគមកអធិប្បាយមកវែកញែកណាអញ្ចឹងក្នុងការសង្កេតមេរៀនមាន4ជំហាននេះណាអញ្ចឹងអត្តបទណាទាំងមូលនេះមានចំណងជើងថាអិសចំណងជើងធំនោះឧណាតិនទេតែយកត្រឹមអត្តបទនេះណាត្បတ်នេះមានចំណងជើងណាចំណងជើងអិសណាហិក្រេទី2រកចំនួនសិក្ដីអិសបច្ច័យមានវិធីទុកទាំងធាតទាំងបច្ច័យគង់រូបនៅណាអញ្ចឹងពីហ្នឹងអិសបច្ច័យរហូតដល់នៅហ្នឹងជាសិក្ដីទី1ឬ1សិក្ដីកណាហើយយកប៉ុណ្ណេះមកទៅឧទាហរណ៍ជាសេចក្តីទី2កណាហើយពាក្យប្រែនេះជាសេចក្តីទី3កណាអញ្ចឹងអត្តបទនេះមានចំនួនមាន3សេចក្តីកណា3សេចក្តីទេដោយសាររោគប្រភេទដូចគ្នាអូសំទុះនៅមួយទៀតណានៅទីនេះនេះណានេះជាសេចក្តីទី4នេះគណាអញ្ចឹងមាន4សេចក្តីគណាក្នុងអត្ថបទនេះណាអញ្ចឹងនៅពេលដែលរោគសេចក្តីឃើញហើយនៅក្រីជំហានទី3ក៏សម្គាល់សេចក្តីនីមួយរបស់អត្ថបទណាអញ្ចឹងក្តីទី1អិសបច្ច័យមានវិធីទុកទាំងធាតទាំងបច្ច័យឲ្យគង់រូបនៅណាអញ្ចឹងសេចក្តីទី1នេះជាសេចក្តីដែលលោកចង់ប្រាប់ពីណារូបសទ្ធិណារូបសទ្ធិរបស់អិសបច្ច័យតើអិសបច្ច័យណាអញ្ចឹងជាសេចក្តីប្រាប់ពីរូបសទ្ធិឬវិធីសម្រេចរូបណាតើនៅពេលដែលយកសៈអិសបច្ច័យមកប្រើនឹងត្រូវធ្វើដូចម្ដេចអញ្ចឹងលោកប្រាប់នេះត្រូវទុកទាំងធាតទាំងបច្ច័យឲ្យគង់រូបនៅអញ្ចឹងសេចក្តីទី1នេះលោកចង់ប្រាប់ពីរូបសទ្ធិរបស់អិសបច្ច័យណាហើយសេចក្តីទី2ណាជាសេចក្តីប្រាប់ឧទាហរណ៍គណាសេចក្តីទី3ណាជាសេចក្តីប្រែឧទាហរណ៍ណាហើយសេចក្តីទី4ជាសេចក្តីប្រាប់ឈ្មោះណាហើយគ្រាសិក្ដីជំហានទី4នោះណាជាជំហានលើកសិក្ដីនីមួយនីមួយមកវិភាគមកអធិប្បាយមកវែកញែកមកស្រាយបំភ្លឺមកពន្យល់
កណាអញ្ចឹងអត្តបទនេះណារកហើយខ្ញុំកណាផ្លេចបញ្ជាក់ថាមូលហេតុដែលរកឃើញតែ4នេះគឺយកប្រភេទដូចគ្នាឧទាហរណ៍ថាឧទាហរណ៍នេះមកដល់ខាងក្រោមខាងក្រោមគឺយកប្រភេទដូចគ្នាដូចតេមិយតេនេះក៏ចូលក្នុងឧទាហរណ៍ទៅកណាហើយសេចក្តីងឹតចូលក្នុងពាក្យប្រែទៅណាហើយភាវរូបភាវសាតអ្នកកម្មរូបកម្មសាតអ្នកចូលក្នុងដែលទី4គឺយកប្រភេទដូចគ្នាអញ្ចឹងខ្ញុំកណាបានត្រួត3ជំហានណាហើយជំហានទី4ដែលលើកសេចក្តីនីមួយៗរបស់អត្ថបទមកអធិប្បាយមកវែកញែកមកមកវិភាគអញ្ចឹងសេចក្តីទាំង4នេះគណាមានតែសេចក្តីមួយទេដែលគួរលើកយកមកអានេះបន្តមកវិភាគមកវែកញែកណាព្រោះក្នុងការលើកសេចក្តីមកវិភាគមកវែកញែកហ្នឹងមិនមែនរកឃើញ4សេចក្តីអីលើកមកទាំង4ទេព្រោះសេចក្តីខ្លះវាអត់មានអីកំបាំងណាអញ្ចឹងអត់មានកិច្ចអីត្រូវលើកយកមកវិភាគណាអញ្ចឹងក្នុងសេចក្តីនេះខ្ញុំកណាសូមលើកណាសេចក្តីទី2មកវិភាគឬមកជុលតាមសមត្ថភាពឬក៏តាមអ្វីដែលបានរៀនហើយណាអញ្ចឹងលំហាត់ទី2មេត្តាបេតោហ្នឹងហតិយងបរេតៃតិបរិសោចនោណានេះជាការរំលឹកក្នុងការត្រួតរូបខសាតនៈណាតើដូចមេរៀនដែលបានរៀនហើយខាងដើមណានេះកតរូបកតុសាតនៈអញ្ចឹងក្នុងការត្រួតរូបខសាតនៈមានខ្ញុំកណាបានរៀបរាប់ណាខាងដើមកាលពីខ្ញុំកណាត្រួតលំហាត់ណាឥឡូវខ្ញុំកណារៀបរាប់ម្ដងទៀតថាលំដាប់នៃការត្រួតរូបខសាតនៈនៅទី1ត្រួតមើលផ្នែកទី2ត្រួតមើលបែបបទរបស់ផ្នែកទី3កំណត់បទស្ទុះទី4រົບតលយ៉ាងទីករណៈរវាងអញ្ញបត្តិនិងសាតនៈណាអញ្ចឹងក្នុងការត្រួតរូបខសាតនៈត្រូវមាន4គ្រានេះគណាអញ្ចឹងផ្នែកណាហើយក្នុងកតរូបកតុសាតនៈណាផ្នែកដែលត្រូវមានណាគឺ4ផ្នែកនៅពេលដែលចងកតរូបកតុសាតនៈត្រូវបំពេញ4ផ្នែកណាអញ្ចឹងនៅពេលដែលរកផ្នែកក្នុងឧបទាហរណ៍នេះណាថាមេត្តាបេតោនឹងហតិយ៉ាងបរិតិនេះមួយផ្នែកអីតិនេះមួយផ្នែកណាបរិសោមួយផ្នែកហើយចណោនេះមួយផ្នែកណាអញ្ចឹងមានផ្នែកគ្រប់គ្រាន់ឬក៏លោកបានបំពេញផ្នែកត្រឹមត្រូវតាមមេរៀនដែររៀនហើយមែនគណាហើយគ្រាទី2ណាមើលបែបបទរបស់ផ្នែកគណាព្រោះកតរូបកតុសាតនៈនឹងមានបែបបទរបស់កតរូបកតុសាតនៈដែរអញ្ចឹងក្នុងកតរូបរបស់កតុសាតនៈក្នុងការប្រើប្រាស់ប្រយោគក្នុងរូបវខៈបាន2ណាប្រើប្រយោគកតុក៏បានហេតុកតុក៏បានអញ្ចឹងក្នុងទីនេះលោកប្រើប្រយោគហេតុកតុវិជ្ជកណាដោយអានទៅលើណាហេតុកតុវិជ្ជកមកពីបុរៈធាតុនៃបច្ច័យតេណាព្រោះបែបបទរបស់ហេតុកតុវិជ្ជកត្រូវមានធាតុប្រកបនឹងការិតបច្ច័យនិងវិភពណាអញ្ចឹងបរិតេនេះណាមានបែបបទត្រឹមត្រូវតាមកតុហេតុកតុវិជ្ជកនៃបច្ច័យនេះជាការិតបច្ច័យមិនមែនបច្ច័យសម្រាប់ពួកចរៈធាតុទេណាហើយកិរិយាសព្ទ
នេះគឺជាកិរិយាសព្ទពកតាដែលជាហេតុណាអញ្ចឹងនៅពេលដែលលោកយកប្រយោគហេតុកតុវិយកៈមកប្រើដូច្នេះរូបខៈនឹងបានឈ្មោះថាកតរូបណាហើយគឺផ្នែកទី2គឺលោកប្រើអិតិសព្ទនេះមានជាសព្ទបំភ្លឺបំភ្លឺថាមានអត្តនេះជាហេតុធ្វើបានឈ្មោះនេះជាផលណាឬថាបំភ្លឺថារូបកៈជាហេតុសាតនៈជាផលអិតិនេះឈ្មោះថាហេតុចូរកៈណាហើយសាតនៈផ្នែកទី3ណាសាតនៈណាសាតនៈតាមបែបបទណាខាងដើមឬក៏រូបបែបបទរបស់សាតនៈហ្នឹងណាគឺសັບប្រកបសមនឹងណាសັບប្រកបសមនឹងបច្ច័យឬកិរិយារបស់ប្រធាននោះសម្រាប់រូបមកជាសាតនៈឬក៏ហៅក្លីថាធាតណាផ្សំនឹងបច្ច័យណាអញ្ចឹងពរិសោមកពីពរៈធាតពរៈធាតអិសបច្ច័យនឹងសិណាអញ្ចឹងពរៈនេះជាធាតហើយអិសនេះជាបច្ច័យឬថាបរៈនេះកើតនៅក្នុងរូបកហៈជាកិរិយារបស់ប្រធានណាអញ្ចឹងបរៈនេះជាធាតអិសនេះជាបច្ច័យនៅក្នុងឧណាតអញ្ចឹងត្រឹមត្រូវតាមបែបបទណាគ្រាទី3កំណត់បទស្ទុះដើម្បីឲ្យដឹងឈ្មោះសាតនៈណាអញ្ចឹងពរិសោនេះជាសាតនៈណាចំណូលកាលនៅក្នុងណាក្នុងរូបកហៈជាប្រធានណាឬហៅពេញថាជាហេតុកតាអញ្ចឹងចំណូលកាលនៅក្នុងរូបកហៈជាតួប្រធានណានៅពេលដែលស្ទុះចេញមកជាអញ្ញបត្តិរបស់សាតនៈដូច្នេះសាតនៈនេះបានឈ្មោះថាកតុសាតនៈណាលើកមុនកណាយណាថាហេតុកតុសាតនៈកណាណាអញ្ចឹងពីបត្តិដែលទោះចេញមកជាអញ្ញបត្តិបានណាតើតើជាបត្តិនាមនាមឬពុរិស័កសព្វនាមអញ្ចឹងចំណូលមកពីជាអ្នកនិងសិណាអញ្ចឹងជាអ្នកនេះជានាមនាមហើយសិនេះជាបតមាពុទ្ធណាហើយគ្រាទី4ណារោគតលយន្តិករណៈរវាងអញ្ញបត្តិនិងសាតនៈណាចំណូលជាពងលឹងពុរិស័កក៏ជាពងលឹងចំណូលជាបតមាវិពុទ្ធពុរិស័កជាក៏ជាបតមាវិពុទ្ធចំណូលជាឯកវចនៈពុរិស័កក៏ជាឯកវចនៈណាដូច្នេះទីតាំងស្មើគ្នាបីយ៉ាងរវាងអញ្ញបត្តិនិងសាតនៈមានហើយណាអញ្ចឹងរូបកហៈនេះត្រឹមត្រូវតាមឈ្មោះដែលលោកតាំងឲ្យមែនកតរូបកតុសាតនៈណាហើយវិធីប្រែរូបកហៈសាតនៈណាទី1គេប្រែរូបកហៈហើយទី2ប្រែចោទកៈទី3ប្រែអញ្ញបត្តិទី4ប្រែសាតនៈណាហើយរូបកហៈប្រែទី1នេះណារូបកហៈជាប្រយោគអ្វីប្រែតាមវិធីប្រែរបស់ប្រយោគនោះហើយក្នុងរូបកហៈនេះជាប្រយោគហេតុកតវិយកៈណាអញ្ចឹងប្រែថាចនោរីជនហតយ៉ាងញញហរតីមេតាបេតោណੰនៃមេតានិងបៃតាទាំងឡាយបរេតិឲ្យពេញអិតិព្រោះហេតុដូច្នោះចនោរីជនសោនោះបរិសោឈ្មោះថាបរិស័កចនោរីជនណាបរិសោអ្នកញ៉ាំងហរតីនៃមេតានិងបៃតាឲ្យពេញណាហើយក្នុងកតរូបកតុសាតនៈណាណាមូលផ្លេចផ្លែមយតៈ
ចឹងថែមយតៈប្រែថាចនោរីជនយោឯណាហតយ៉ាងញ៉ាងហរតីមេត្តាបេតោនឹងញ៉ាងមេត្តាណានៃមេត្តានឹងបៃតាទាំងឡាយបរេតិឲ្យពេញអតិព្រោះហេតុដូច្នោះចនោរីជនសោនោះបរិសោឈ្មោះថាបរិស័កចនោរីជនបរិសោអ្នកញ៉ាងហរតីនៃមេត្តានឹងបៃតាឲ្យពេញណាចឹងការរងសង្កេតមេរៀនខ្ញុំកណាចប់ប៉ុណ្ណាដឹងសិក្ដីទី4យើងយកទៅផ្ទៀងវើលោកប្រាប់ត្រូវគូណាសិក្ដីទី4សិក្ដីប្រាប់ឈ្មោះចឹងសិក្ដីទី4ជាសិក្ដីប្រាប់ឈ្មោះចឹងការប្រាប់ឈ្មោះរបស់លោកគឺត្រឹមត្រូវមែនព្រោះលោកប្រាប់ថារូបខៈនេះជាកត្តរូបកត្តសាតនៈរូបខៈនេះជាកត្តរូបកត្តសាតនៈរូបខៈនិងសាតនៈនេះណាណាជាកត្តរូបណាកត្តសាតនៈហើយមូលហេតុថាត្រឹមត្រូវព្រោះមិនបានហៅថាជាកត្តរូបដោយសាររូបខៈជាហេតុកត្តវិជ្ជកៈណាមិនបានហៅឈ្មោះថាកត្តសាតនៈព្រោះចំណោដែលជាអញ្ញបរបស់ពុរិសោនេះការនៅក្នុងរូបខៈជាបតប្រធានកណាជាបតកត្តាសិយកត្តាអាហេតុកត្តាហេតុកត្តាកណាជាបតប្រធានឬហេតុកត្តាអញ្ចឹងការតាំងឈ្មោះថារបស់លោកថាកត្តរូបកត្តសាតនៈពិតជាត្រឹមត្រូវណាបច្ចុប្បន្នមិនខុសទេគណៈមួយណាក៏បាននេះលោករូបកហៈឡើងវិញគណៈតាឧទាហរណ៍ទី2អង្គណាអាចឡើងវិភាគឲ្យចេញមកវិញចេញរូបភាពរូបភាពសាធនៈមកវិញមានណាមកព្រោះជាការរំលឹកចុងក្រោយហ៎ណារំលឹកចុងក្រោយលេងមិនបានដឹកណាសិក្ដីទាំងអស់មាន4មានតែសិក្ដីទីម៉ាត់ទី2និងទី3ហ៎ទី2និងទី4ហ៎អាសិក្ដីទី2និងទី3ដែលមានអូទី2ទី3ទី4មានច្រើនណាកូនគឺមាន3ណាកូនសិក្ដីទី1មានតែ1ហ៎មានតែ1តែទី2ទី3ទី4មានសត្វ3ណាកូនមកមុនលេចហ្នឹងមិនដឹងភាកហ្នឹងគឺជាការគាស់រូបមន្តភាពរូបភាពសាធនៈមកនិយាយវិញណាមុនឡើងមកលឹកចាំវិញហ្នឹងយើងចង់ក្រៅយើងគាស់មកនិយាយមកហ្នឹងហើយស្រួលជាងគេហើយថ្លៃជាងគេទៀតណាដៃចំមុខអត់ដៃចំវិញមកហ្នឹងនេះមកមុននេះណែស្រួលជាងគេហើយនិយាយខ្លីជាងគេទៀតត្រូវជាងគណៈសំកាត់ពីស្នាក់ចាក់គ្រូនឹងចាក់គ្រូអនុបីបានអង្កាសឡើងសង្កេតមេរៀនជាលើកចុងក្រោយនៅក្នុងមេរៀនអូណាតិដែលនៅក្នុងទីនេះគឺចំណងជើងដែលអ៊ីសធិធហើយដែលខ្ញុំចាស់មិញឡើងមកបានសង្កេតទៅតាមក្បួនសង្កេតមេរៀនដែលមានតាម4ជំហានអញ្ចឹងហើយនៅខាងក្រោយនេះគឺលើកយកជំហានទី4យកមកអធិប្បាយវែកញែកនិងវិភាគអញ្ចឹងលើកអស់មួយប្រយោគហើយអញ្ចឹងខ្ញុំណានឹងលើកប្រយោគទី2គឺភាវៈសាធនៈចំភាវៈសាធនៈ
នៅក្នុងរូបវគ្គហៈភាវរូបភាវៈសាតនៈហើយមានតែ2ទេគឺទី1អក្បួននៃការត្រួតវគ្គហៈសាតនៈគឺមាន4ជំហានទី1មើលលើរូបវគ្គមើលទៀតណាមើលលើក៏បានមើលពីចំក៏បានមើលពីជំហានក៏បានឲ្យតែមើលតាមណាឃើញមើលតាមហ្នឹងមើលកោមទៅក៏បានតោះមើលខាងណាច្បាស់មើលខាងណាមើលលើចឹងចាក់ដើមបុគ្គលជឿណាអញ្ចឹងទី1មើលរូបមើលរូបមើលផ្នែកទី1មើលផ្នែកទី2ត្រួតបែបបត់របស់ផ្នែកទី3កំណត់បត់ស្ទុះនិងទី4មើលតលយាទិករណៈមើលតលយាទិករណៈភាវរូបភាវសាធនៈមានតែភាវរូបភាវសាធនៈមានតែ2គ្រាផ្នែកទេគឺ2ពិនិត្យតែ2គ្រាទេពិនិត្យតែ2គ្រាទេគឺពិនិត្យមើលផ្នែកមើលផ្នែកនៅបែបបត់ផ្នែកកំណត់បត់ស្ទុះមិនមានទេនៅកំណត់បត់ស្ទុះមិនមានតលយាទិករណៈក៏មិនមានដែរតលយាទិករណៈក៏មិនមានដែរអញ្ចឹងនៅក្នុងប្រយោគនេះគឺភាវៈសាធនៈភាវរូបភាវៈសាធនៈគឺកម្មិយតេនេះជារូបវគ្គហៈជាភាវរូបចាំងមិនស្លប់តែខ្មៅហើយរូបវគ្គហៈនេះជាភាវរូបអញ្ចឹងមកពីខ្ញុំតៃធិតតេមៈតេមៈតេមៈធិតតេមៈណាតេមៈធិតគឺផ្លាស់ទៅជាតេតេមៈធិតអៀកគុំអៀកនឹងប្រហែលជាពួកចោរធិតចុះនៃបច្ច័យចាប់បច្ច័យតេអត្តនោបត្តិចឹងនេះរូបវគ្គហៈគឺមានធិតផ្សំនឹងបច្ច័យនឹងតេអត្តនោបត្តិហើយតទៅពេលរូបសាធនៈគឺធាតសំនឹងបច្ច័យគឺធាតដែលនៅក្នុងរូបវគ្គហៈប៉ុន្តែនៅក្នុងទីនេះគឺយកតែធាតសំជាមួយនឹងបច្ច័យគឺអិសបច្ច័យអញ្ចឹងមកពីតេមៈធាតនឹងអិសបច្ច័យសេផាត់ណាអញ្ចឹងអញ្ញបត្តិក៏មិនមាននិងតលយាទិករណៈក៏មិនមានដែរព្រោះនេះយកតែធាតយើងត្រួតតែពីរផ្នែកទេគឺមើលផ្នែករូបវិហារនិងផ្នែកសាធនៈអញ្ចឹងនៅក្នុងការត្រួតពីផ្នែកនេះក៏ចប់ចប់គ្រប់អញ្ចឹងក៏សូមប្រែក្នុងការប្រែភាវរូបភាវៈសាធនៈអញ្ចឹងលើកក្នុងការប្រែភាវរូបភាវៈសាធនៈគឺលើកបត់រូបវគ្គហៈជាទី1និងសាធនៈជាទី2សូមសូមឱកាសប្រែតេមីជាតេ
ត្រូវឡើងនេះទៀតឡើងចំណេញអ្នកគឺជនតេមីទេតែងងឹតតិមិសាំងឈ្មោះតាចឹងចង់ភ្លេចឈ្មោះតេមិសាតេមិសាំងហើយសេចក្តីងងឹតហើយមកទីសេចក្តីងងឹតតាកតាស្អីគេមិញកណាកតាចំណេញអ្នកកណានិយាយអត់តន់គ្រប់លក្ខខណ្ឌអាភៀវរូបភៀវសាធរៈអូភ្លេចបត់អ្នកភីតកតាមួយទៀតអេមែនទេនិយាយពីអត់តន់ដល់អពិថាកិរិយាហ្នឹងគាត់មិនបានពោលមិនបានពោលកតាពោលកតាឬកម្មឡើយក្រាន់ពោលសេចក្តីអត្តរបស់ធាតណាក្រណពូលអត្តរបស់ធាតប៉ុណ្ណឹងហើយកន្លែងនេះគឺគេក្រណពូលអត្តរបស់ធាតគណាតែកណ្ដាថែមប៉ុណ្ណឹងគ្រប់ហើយអស់គណាអញ្ចឹងគាត់ថាខ្លីហើយអើស្រួលហើយខ្លីទៀតណាហើយភ្លេចហើយបរោះណាមិនដឹងរឿងអត់ចូលឥឡូវនោះដល់ទី3នោះបានវែងថាទុកឲ្យបរោះណាម្ដងវែងហើយមានវិវរវិវរណីយៈទៀតអឺតាក់នៃ3រូបតាំងពីមុនតាំងចូលអូផ្លេចនោះវាប្រាប់ឈ្មោះលោកប្រាប់នោះត្រូវអត់លោកប្រាប់ថាភាវរូបភាវសាទនៈត្រូវហើយព្រោះរូបកៈជាភាវវិជ្ជកៈភាវវិជ្ជកៈនិងរូបសាទនៈជាភាវសាទនៈចាប់ហើយឥឡូវខំរូបមកផ្លេចទៀតមកណាតើណាមានអីមិនភ័យអីភ័យគ្រូធ្វើចេញគ្រូនៅនឹងឲ្យខុសគ្រូស្ដីឲ្យឬវាយតែប៉ុណ្ណឹងអូមានរឿងធំយ៉ាងណាសំការញាតគ្រូតែកបអនុមេបានត្រួតវិក្កហៈទី3ក្នុងអិសបច្ច័យទាំងក្នុងវិក្កហៈកម្មរូបកម្មសាធនៈត្រួតមើលបែបបត់4អិសត្រួតមើលផ្នែក4ផ្នែកទី1អេគេត្រួតមើល4គ្រាហើយ4គ្រាទី1ទី1មើលផ្នែកទី2ទី2មើលបែបបទរបស់ផ្នែកទី3ទី3កំណត់បទស្ទុះតាមបែបស្គាល់ឈ្មោះរបស់សាធនៈណាទី4មើលត្រយតិការណៈត្រយតិការណៈរវាងអញ្ញបទនិងបទនិងសាធនៈសាធនៈក៏ណាទី1មើលផ្នែករូបកហនេះមាន4ផ្នែកទាំងចាប់ពីសសុហត់ដល់ហុកសេតាពី1ពី1និងអិតិ1និងសាធនៈ1និងអញ្ញបត1 4ផ្នែកអ
4ហ្នឹងទី2នៅបែបបលបផ្នែកនេះគឺកិរិយាកតកមកក្រងទាំងក្នុងពុគ្គហៈរបស់កម្មរូបអីក្របស់កម្មសាធនៈត្រូវមានបទដែលត្រូវមាន3ក្នុងកម្មរូបរបស់កម្មសាធនៈក្នុងកម្មរូបរបស់កម្មសាធនៈបទដែលត្រូវមានបទដែលត្រូវមានមាន3បទ3បទឬត្រូវមាន3បទបាទអីខ្លះនេះមួយបទកតាអ៊ូអីបទឧត្តកម្មទី2បទណភិហេតកតាទី3និងបទកិរិយាកម្មវិជ្ជាអីកម្មវិជ្ជាតាហ៊ានក្រាប្រាកិរិយាចឹងបានគ្រប់វិជ្ជាអូកម្មវិជ្ជាវិជ្ជាណាក៏មានកិរិយាដែរកម្មវិជ្ជាណាចឹងក្នុងនេះមានតែហើយសួរសួរសួរហេតុអីហេតុអីបទទាំង3ហ្នឹងត្រូវមានព្រោះហេតុអីព្រោះជាពកគេជាប្រយោគគឺជាប្រយោគអូមិនតាន់ត្រូវរើនឹកម្ដងទៀតកម្មរូបរើនឹកម្ដងទៀតបទទាំង3ហ្នឹងត្រូវមានព្រោះអញឥឡូវរើអ្នកបោះប្រយោគព្រោះជាអង្គរបស់វិជ្ជាព្រោះកម្មវិជ្ជាត្រូវមានអង្គ3ណាតែខ្វះអង្គណាមួយមិនមែនកម្មវិជ្ជាទេក្នុងនេះយ៉ាងបត់ដែលត្រូវមាននេះអឺព្រោះជាអង្គឯងហើយមកបត់នោះអង្គហើយត្រូវស្ទុះទៀតបត់ណាបត់វុតកម្មក៏ដែរបត់វុតកម្មជាអង្គហើយត្រូវស្ទុះទៀតគាត់នឹងអញ្ចឹងក៏ដោយថាបត់ត្រូវស្ទុះនោះវានៅចំអង្គដូច្នេះបត់ត្រូវមានវាអត់លើសណានឹងក្នុងរបបកាហានេះមានឡើងឲ្យគេស្គាល់ក្នុងនេះលើកាហានេះមាន3បត់4បត់ទាំងអីតេទៀតអេរូបកាហាមាន4បត់ទាំងអីតេហ្មងអីតេគាត់ផ្នែករបស់គាត់ដាច់ដីឡាយតាអូតែជារូបកាហានណាជាងក្នុងវិកាហាននេះមានឃើញតែ3បត់ហើយរូបវិកាហាននេះមានប្រយោគមួយគេហៅថាប្រយោគវិវរណៈនិងវិវរណយៈមិនមែនប្រយោគទេគេហៅថាមានវណ្ណនាមួយមានវណ្ណនាមួយណាគឺវិវរណៈនិងវិវរណយៈអានគេនិយាយមកទីវរណៈនិងវិវរណយៈជាងក្នុងនេះមើលកម្មរូបមានអង្គ3កម្មវិជ្ជាមានអង្គ3ត្រូវអត់ខអត់ត្រូវទេតើកម្មវិជ្ជាកម្មវិជ្ជាមានអង្គ3ទី1បុតកម្មបុតកម្មតារៀងនេះត្រូវជាងមានអង្គទី1ទី2បណ្ណបហេតកតាទី3បុតអាក
គាត់ពីរនោះចូលគ្នាហើយគាត់ពីរមួយវិវរណៈមួយវិវរណិយនេះជាអីកម្មក្រណកម្មវិជ្ជាប៉ុណ្្នឹងរនឹងឃើញណាស់ងប់ហើយហើយពេញថាកេតបតកម្មវិជ្ជាហ្នឹងពេញមកកេតបតកម្មវិជ្ជាព្រោះកិរិយានេះជាកេតបតឬជាកិរិយាកេតកៈនេះមកខៃនេះជាបតវិវរណៈសុនេតាពេជាវិវរណៈសុនេតាពេជាវិវរណៈបាទសរវិវរវរណៈសេមអស់ចុចវរណៈអីហឹងសេតាពេជាវិវរណៈនេះបាត់ដែលគេត្រូវខៃនេះបាត់ដែលខៃរបស់សុនេតពាអញ្ចឹងក្នុងការប្រែប្រយោគវិវរណៈវិវរណយៈអូអ៊ីហ្វយោតាមមនីនេះប្រែដំបូងគេប្រែវិវរណៈមុនហើយបានគេប្រែពីវរណយៈទីខាងក្រោយជាងទងនេះបានចាក់ថាគ្រប់អង្គរបស់កម្មវិជ្ជកតើវិកហានេះបានឈ្មោះថាកម្មរូបបានថាកម្មរូបអិតិហើយទី2អិតិជាអិតិចោតិកៈបំភ្លឺនៅលើវិកហានេះថាជាហេតុតើបានសាធនៈជាផលជាងអិតិឈ្មោះថាអិតិចោតកៈហើយទី3សាធនៈសាធនៈលោកឲ្យយកធាតក្នុងវឹកអហៈសំជាមួយនឹងបច្ច័យអញ្ចឹងក្នុងនេះមកពីសុធាតសុធាតណាបច្ច័យសុធាតណាបច្ច័យសេចក្ដីណាបច្ច័យចប់នេះមកណាបច្ច័យពិសាអត់ទេទៅអីសបច្ច័យសុខណាយាសេនឹងសេអញ្ចឹងត្រូវតាមរូបមុនដែលលោកឲ្យយកធាតមកផ្សំជាមួយនឹងបច្ច័យទី3បាត់បាទបាទស្ទុះនេះសាធនៈនេះបានឈ្មោះថាអាតន់ហ្នឹងសាធនៈនេះបានឈ្មោះដូចតែហ្នឹងបាទស្ទុះគឺក្នុងពីមុនលោកគាត់ថាកម្មរូបកម្មសន្តៈគួរថា
សាប់ត្រាប់អង្ពើប្រកបដោយបាធម៌ផាត់ឬទុតិយផាត់ប្រកបដោយបាធម៌ផាត់ទុះជាងមកឆ្អញបត់នៃសាធនៈជាងអថៃនេះកាលនៅក្នុងរូបវិក្ខៈគាត់ជាវត្តកម្មជាអថៃឡើយគាត់ស្ទុះជាងមកជាវិក្ខៈរបស់ទោះជាមកអញ្ញបត្តិរបស់សាធនៈតើសុណាសុណេសាបានឈ្មោះថាកម្មសាធនៈនៃទីទីម៉ាចុះទី4មើលចូលរោគទលយាទីករណៈរវាងអញ្ញបត្តិនិងសាធនៈនឹងអថៃនេះមកពីអថៃបងសិកលោកសិកចោលណាទី1វចនៈលឹងលឹងលឹងសុនេសាជាអថៃលឹងអថៃក៏ជាអថៃលឹងវចនៈសុនេសាជាឯកវចនៈអថៃក៏ជាឯកវចនៈវិភវតសុនេសាជាបឋមវិភវតអថៃក៏ជាបឋមវិភវតហើយត្រូវនឹងឋានៈរបស់គេត្រូវនិយាយអញ្ញបត្តិមុនព្រោះអញ្ញបត្តិគាត់អ្នកទាញអញ្ញបត្តិនេះនេះគឺជាអស្ចារ្យអញ្ញបត្តិនេះជាវត្តគុណវត្តគុណរបស់អថៃនិយាយត្រូវហើយត្រូវឋានៈរបស់គេថាលឹងអថៃជាអថៃលឹងសុនេសាក៏ជាអថៃលឹងពួកគាត់នោះគាត់អ្នករត់តាមគេទេណាអញ្ចឹងសាថ្មីអញ្ចឹងអថៃជាអថៃលឹងសុនេសាក៏ជាអថៃលឹងវចនៈអថៃជាឯកវចនៈសុនេសាក៏ជាឯកវចនៈវិភវអថៃជាបឋមវិភពសុនេសាក៏ជាបឋមវិភពនេះក្នុងនេះមិនត្រូវតាមបែបបទរបស់កម្មវិជ្ជកហើយវិយោកម្មវិជ្ជកគ្រូបុស្វងអីគ្រូបុស្វងលោកគ្រូបុស្វងព្រះពុទ្ធវងពុទ្ធវងឲ្យអាចជុំលោកពេកនាងដែរពុទ្ធវងនឹងឋានៈរបស់លោកហើយប្រែអាចស្រួលពាក្យថាដែរគឺឬដែរគឺឬដែរណាអឺនឹងប្រែអញ្ចឹងមិនប្រកាសកម្មរូបកម្មសាធនៈអថៃរីស្ត្រីសុណេអេសាសាសុយតាអថៃរីអថៃរីស្ត្រីយាឯណាសាសុសាសុសាសាសុសាសុរេហេរេហេអឺគឺម្ដាយក្មេកសុណេតនឹងនឹងឪពុកក្មេកទាំងឡាយសុណេតពាក៏៣ក៏៣ស្ដាប់អូក៏បីស្ដាប់វិញសុធាក៏បីរករឿង
៣រងរឿងរករឿងអីរករឿងសុណេតពាគឺថាហឹងសេតពាហឹងសេតពាក៏៣បៀតបៀនអេតេប្រុសហាដូច្នោះអថៃរីស្ត្រីសានោះសុណេសាឈ្មោះថាសុណេសានឹងយើងប្រែរូបកហៈប្រែចេញគេចេញអត្ថរបស់សាធនៈប្រែថាអថៃរីស្ត្រីសុណេសាដែលដែលម្ដាយក្មេកនិងឪពុកក្មេកគួរបៀតបៀនបានឧសាលទៀតនេះគេលោកប្រាប់ឈ្មោះពិនិត្យមើលលោកប្រាប់ត្រូវអត់ចុះសេចក្តីទី4មិនជាសេចក្តីប្រាក់ឈ្មោះហើយយើងត្រូវផ្ទៀងថាការប្រាប់របស់លោកនឹងត្រូវដែរឬទេជាងក្នុងនេះវិកហៈជាកម្មរូបអីកតុវិជ្ជកកម្មរូបទាំងវិកហៈជាកម្មរូបកតុវិជ្ជកឯណារកកម្មរូបទាំងត្រឹមត្រូវបាទលោកណាត្រូវទៅប្រាប់ថារូបវិកហៈនោះជាកម្មរូបព្រោះហេតុអីទៅត្រៃព្រោះរូបវិកហៈក្នុងកម្មរូបព្រោះរូបកាហ្នឹងគឺជាកម្មរូបហ្នឹងអឺត្រូវលោកប្រាប់ហ្នឹងត្រូវហើយជាកម្មរូបព្រោះរករូបកាហ្នឹងជាកម្មរូបមែនព្រោះជាអញ្ចឹងគឺមានសំណួរទៀតព្រោះហេតុហេតុអីបានមែនព្រោះត្រូវតាមអង្គរបស់កម្មវិកៈគាត់អូឆ្លើយត្រូវទេត្រូវឆ្លើយចេះលោកប្រាប់ថារូបកាហ្នឹងជាកម្មរូបពិនិត្យទៅជាកម្មរូបមែនហើយព្រោះអីព្រោះជាប្រយោគកម្មវិកៈយោកម្មវិជ្ជាប្រយោគកម្មវិជ្ជាក្តីហេតុកម្មវិជ្ជាកជាក្តីយកមកធ្វើជារូបកហៈបានឈ្មោះថាកម្មរូបកម្មរូបកម្មសាធនៈហើយកម្មសាធនៈតាលោក5ត្រូវហើយនៅត្រូវព្រោះមកពុតិកម្មស្ទុះជាងមកអញ្ញបត្តិពុតិកម្មរបស់ក្នុងប្រយោគកម្មវិជ្ជាស្ទុះជាងមកអញ្ញបត្តិរបស់សាធនៈកាលណាបើដឹងចាស់នឹងនិយាយសង្ខេបនិយាយតាមរូបវ័នវែងជាងនេះបន្តិចនឹងហើយសង្ឃឹមថាបានចេញមុនម៉ោងខុសការសង្ឃឹមទៀតអត់ទេមុនចេញបាត់ហើយបីចេញឋានណែនឹងយើងដាក់លំហាត់ធាតុ2សំណុកជ្រើសរើសណាលេយយងហ្នឹងកម្មលេកាត់ហ្នឹងនៅតែម្បាក់ណាកាត់លេកម្មហ្នឹងកម្មលេកម្មហ្នឹងបាក់ហ្នឹង
ដោយមិនលំបាកម៉ាន់លោកទៅយកទៅធ្វើខុសរហូតដល់យកសេចក្តីអត់បានត្រូវឆ្លងណោះព្រួយព្រួយទាញអីព្រួយទាញប្រាប់ថាដាក់ទីតាំងខុសទៅដាក់នៅកន្លែងនោះមិនត្រូវអានឹងព្រួយទាញទាញទៅរកទីតាំងដល់ត្រឹមត្រូវមួយហ្នឹងហើយទាញទៅដាក់ទីតាំងដល់ត្រឹមត្រូវអឺហើយគិតថាម៉េចនេះបើនៅមានអ្នកតាំងខុសច្រើនដែរណាឯកណាគិតថាបទូហើយគិតសាកល្បងហាត់ប្រយោគមានលេខក្នុងណាដាក់ទៅដាក់មិនដាក់ធ្វើអានេះអត់ទាន់បានផងជំរុញឲ្យដាក់នោះអើយបរោះនិយាយមែនឥឡូវដាក់លាយអាលំបាកតិចទេប្រយោគប្រយោគអីចេះហេតុកតុហេតុត្រូវដាក់ស្រួលមួយកតុវិជ្ជាលាយហេតុហេតុកតោស្រួលពេកហីដាក់លីហេតុកម្មមកអលម្បាក់តិចអេហេតុកម្មទៅណាដល់ហ្នឹងអឺបើយើងលើករូបកាត់អីមែនអូនមុននេះកាត់រូបតាសិលសាធនៈកាត់រូបតាសិលសាធនៈអញ្ចឹងកាត់រូបកម្មសាធនៈវិញកម្មរូបលៃខ្វេតោប្រតោបច្ច័យមួយមកតែងអោះចងតាទៅតែងណានោះវិញចងកាត់រូបកម្មៈសាធនៈណែលឹកសាចុះសាឡើងអញ្ចឹងតោចាំខកម្មយ៉ាងសាធនៈពុទ្ធេយោកាលីតោតោសោពុទ្ធោខមតោតាំងមមាំងធម្មេយោធម្មោខមតោតាំងមមាំងសង្ឃេយោកាលីតោតោសោសង្ឃោខមតោតាំងមមាំងតែស្អាតស្អាតយើងរៀនសមាសមិនដឹងក្រា
ស្អីសុំកញ្ញាខាងមកថ្ងៃនេះគូស្អីខ្ញុំចូលឲ្យយើងស្អីទៅស្រុកកណ្ដាស់ណាស្អីយើងចូលសមាសចូលចូលសមាសនេះអេត្រៃខាងស្ដាប់ចូលស្ដាប់ឡាយឡាយវាឡាយទៅវាបាត់អីកណ្ដាស់មកស្កាលេ